KPR ផ្សាយចេញពីទីក្រុងខ្មែរ Long Beach រដ្ឋ California នៃសហរដ្ឋអាមេរិកជាពីរាជធានីភ្នំពេញនាងខ្ញុំផនិការួមជាមួយសហការីផ្សាយសម្លេងវិទ្យុខ្មែរប៉ុស្តិ៍សូមក្រុមនឹងជម្រាបសួរលោកស្រីនិងនាងកញ្ញាទាំងអស់ជាទីមេត្រីចាថ្ងៃនេះជាថ្ងៃ8រោចខែផលគុណឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ដែលត្រូវនឹងថ្ងៃអាទិត្យទី23ខែមិនិនាគ្រិស្តសករាជ2014ចាសម្រាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅថ្ងៃនេះនាងខ្ញុំសូមជូនដើមមេត្តារឿងរួមមានសហគមន៍ខ្មែរនៅទីក្រុង Vancouver ប្រទេសកាណាដាបោះឆ្នោតជ្រើសរើសប្រធានសាខាគណៈបកសង្គ្រោះជាតិប្រចាំទីក្រុង Vancouver បុរសដែលមិនស្គាល់អត្តសញ្ញាណមួយរូបបានដកកាំភ្លើងបាញ់រថយន្តដែលក្រុមសកម្មជនការពារដីធ្លីនៅទីក្រុងភ្នំពេញកំពុងធ្វើដំណើរនាទីប្រវត្តិសាស្ត្រស្ដីអំពីដំណក់ប្រេងយួនស្រក់លើក្រដាសសខ្មែរភាគទី5កិច្ចសម្ភាសន៍ស្ដីអំពីស្ថានភាពនយោបាយចុងក្រោយនៅប្រទេសកម្ពុជានឹងនៅចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍លោកអ្នកនាងនឹងបានតាមដានស្ដាប់នាទីល្ខោននិយាយស្ដីអំពីប្រវត្តិសាស្ត្រដែនដីកម្ពុជាក្រោមនិងការតស៊ូរបស់លោកអុកញ៉ាសេនាបតីសឿនគុយភាគទី5ចាលំដាប់តទៅនេះនាងខ្ញុំសូមជូនព័ត៌មានសហគមន៍ខ្មែរនៅទីក្រុង Vancouver ប្រទេសកាណាដាបោះឆ្នោតជ្រើសរើសប្រធានសាខាគណៈបកសង្គ្រោះជាតិប្រចាំទីក្រុង Vancouver លោកសវណ្ណរដ្ឋីសូមជូនព័ត៌មានសហគមន៍ខ្មែរនៅទីក្រុង Vancouver រដ្ឋ British Columbia ប្រទេសកាណាដាបានបោះឆ្នោតជ្រើសរើសប្រធានសាខាគណៈបកសង្គ្រោះជាតិប្រចាំទីក្រុង Vancouver កាលពីថ្ងៃទី22ខែមិនិនាឆ្នាំ2014ព្រះសង្ឃរួមជាមួយនឹងពុទ្ធបរិស័ទចំណុះជើងវត្តខ្មែរធីតារាមនិងប្រជាពលរដ្ឋខ្មែរជាច្រើនអ្នកទៀតបានសម្រេចចិត្តបោះឆ្នោតជ្រើសរើសប្រធានសាខាគណៈបកសង្គ្រោះជាតិប្រចាំទីក្រុង Vancouver ប្រទេសកាណាដានៅក្នុងការរៀបចំបោះឆ្នោតដែលរៀបចំជាសាធារណៈគេបានឃើញលោកយិនលៀងស្រេងត្រូវបានជាប់ជាប្រធានសាខាគណៈបកសង្គ្រោះជាតិប្រចាំទីក្រុង Vancouver លោកថុយសុខាជាអនុប្រធានក្នុងនោះលេខាធិការមានដូចជាលោកអិនសុខុមអ្នកស្រីតោដានីលោកដួងឆាំនិងអេរ៉ាញ៉ិតមួយរូបគឺអ្នកស្រីអុកចរិយាលោកមេឃសវណ្ណារាដែលជាស្ថាបនិកវិទ្យុខ្មែរប៉ុស្តិ៍និងជាប្រធាននាយកដ្ឋានព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយនៃគណៈបកសង្គ្រោះជាតិដែលបានឃ្លាំមើលក្នុងដំណើរការបោះឆ្នោតជ្រើសរើសរបស់បងប្អូនខ្មែរនៅទីក្រុង Vancouver លោកបានឲ្យដឹងថាការបោះឆ្នោតនេះក្នុងគោលបំណងជួយស្វែងរកថវិកានិងចូលរួមសហការដើម្បីផ្ដល់យោបល់ទៅកាន់គណៈបកសង្គ្រោះជាតិដែលមានទីស្នាក់ការនៅទីក្រុងភ្នំពេញប្រទេសកម្ពុជាបាទដោយសារតែក្រោយពីការបោះឆ្នោតដែលគណៈបកសង្គ្រោះជាតិឈ្នះឆ្នោតហើយត្រូវបានលួចបន្លំត្រឡប់ឆ្នោតដោយគណៈបកប្រជាជនហើយដែលមើលឃើញអំពីសន្ទុះនៃគណៈបកសង្គ្រោះជាតិនិងមើលឃើញអំពីការគៀបសង្កត់នៃសហគមន៍អន្តរជាតិទៅលើរដ្ឋាភិបាលខុសច្បាប់ឯកបៈរបស់លោកហ៊ុនសែននឹងហើយបានជាខ្មែរនៅក្រៅប្រទេសជាពិសេសខ្មែរនៅទីក្រុង Vancouver ទាំងមូលនឹងបានឯកច្ឆន្ទឯកភាពគ្នាជាសាធារណៈជាចំហនៅក្នុងទីវត្តធីតារាមនៃទីក្រុង Vancouver នឹងមានប្រជាអធិការវត្តព្រះសង្ឃនិងពុទ្ធបរិស័ទចំណុះជើងវត្តអ្នកភូមិផងបងជាមួយនៅតាមក្រុងផ្សេងៗនឹងមកចូលរួមចំឱកាសដែលខ្ញុំមានសវណ្ណារាក៏ដូចជាលោកញ័រចម្រើនក្រុមអ្នកតំណាងរាស្ត្រនៃគណៈបកសង្គ្រោះជាតិបានមកជួបធ្វើពិធីសម្ដែងសម្ដាលដើម្បីឲ្យកាត់ដឹងអំពីស្ថានភាពនយោបាយនៅប្រទេសកម្ពុជាដឹងអំពីមជ្ឈដ្ឋានជាតិអន្តរជាតិដែលគេបានដាក់សម្ពាធទៅនឹងរដ្ឋាភិបាលឯកបៈលោកហ៊ុនសែនមិនហ្នឹងហើយបញ្យល់ឲ្យកាត់យល់អំពីថាការចរចាជាលក្ខណៈបច្ចេកទេសរៀបចំគោលយោបល់កែច្បាប់គោលយោបល់បោះឆ្នោតឡើងវិញដោយវាខុសពីការចរចាចែកអំណាចដោយកុនសំបីអញ្ចឹងយើងបញ្យល់កាត់ទៅក៏កាត់យល់ហើយកាត់មានឆន្ទៈនិងមានគោលបំណងរៀបចំឲ្យមានគណៈបកសង្គ្រោះជាតិមួយដើម្បីងាយជួយនឹងថវិកានិងផ្ដល់នៅយោបល់អីផ្សេងៗក្នុងការរួមសហការនៅក្នុងគណៈបកសង្គ្រោះជាតិដែលកាត់ស្រឡាញ់ហើយនេះជាប្រវត្តិសាស្ត្រហើយដែលខ្មែរនៅទីក្រុង Vancouver ហ្នឹងដែលធ្លាប់តែមិនបានខ្វល់ខ្វាយពីរឿងជាតិឬក៏បានខ្វល់ខ្វាយពី
ជាតិតែប៉ុន្តែមិនបានចងជារចនាសម្ព័ន្ធដោយជួយជាប្រយោជន៍ឬក៏ជួយត្រង់ទៅកាន់ប្រទេសកម្ពុជាតាមរយៈគណៈបកកុនសបៃគណៈបកសំរងស៊ីគណៈបកសិទ្ធិមនុស្សប៉ុន្តែមិនមានរចនាសម្ព័ន្ធនៅឡើយទេចឹងហើយបានថ្ងៃនេះពួកគាត់ចងជារចនាសម្ព័ន្ធគណៈបកសង្គ្រោះជាតិដែលយោងតាមសេចក្តីណែនាំរបស់ប្រធានគណៈបកនិងអនុប្រធានគណៈបកកាលពីថ្ងៃទី8ខែមីនាឆ្នាំ2014កន្លងមកនេះលោកមេឃសវណ្ណារាបានបន្តថាការដែលថ្នាក់ដឹកនាំទាំងពីររបស់គណៈបកសង្គ្រោះជាតិធ្វើការណែនាំឲ្យមានការបោះឆ្នោតជ្រើសរើសប្រធានសាខាគណៈបកសង្គ្រោះជាតិនេះឲ្យសារថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិចង់បញ្ចប់វប្បធម៌ប្រកាន់បកពួកព្រោះបច្ចុប្បន្ននេះមិនមានទៀតទេគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សគឺមានតែគណៈបកសង្គ្រោះជាតិតែមួយប៉ុណ្ណោះមូលហេតុដែលធ្វើសេចក្តីណែនាំដូចថាយើងមានបទពិសោធន៍និងមានបញ្ហាភាពបន្តក្តីខ្លះអំពីបញ្ហានៃការច្រណែនការប្រកាន់បកប្រកាន់ពួកពីមុនមកហ្នឹងដើម្បីយើងរួមគ្នាយើងខុសឆ្គងត្រូវអីយើងដាក់បញ្ហាលើតុដើម្បីរកដំណោះស្រាយកុំឲ្យវាមានវប្បធម៌ដែលយើងចង់ទៅកែគេប៉ុន្តែយើងអត់កែពួកក្រុមខ្លួនយើងនៅតែមានការឆ្លោះការវាយប្រហារគ្នាលៀបពោគ្នាហ្នឹងហើយដែលវាធ្វើឲ្យយើងអន្តរាយចឹងហើយបានមេដឹកនាំទាំងពីរមិនចង់លុកលំកិច្ចការផ្ទៃក្នុងដល់បងប្អូនខ្មែរនៅក្រៅប្រទេសទេឲ្យបងប្អូនខ្មែរក្រៅប្រទេសដែលរស់នៅឯករាជ្យដែលរស់នៅមានសិទ្ធិសេរីភាពសេចក្តីថ្លៃថ្នូរមានការងារធ្វើដោយមានសិទ្ធិនិយាយស្ដីគ្មានការគំរាមកំហែងអីហ្នឹងគឺថាពួកគាត់អាចដឹងពីសុខទុក្ខគ្នាគាត់ថាតើត្រូវធ្វើយ៉ាងម៉េចដើម្បីកុំឲ្យមានបញ្ហាគឺគាត់រៀបចំគ្នាគាត់ទៅឲ្យបានថ្នាក់ដឹកនាំនៅឯលើនោះនឹងធ្វើការចាត់តាំងទទួលស្គាល់ជាផ្លូវការដើម្បីធ្វើកិច្ចសហប្រតិបត្តិការទន្ទឹមនឹងការបោះឆ្នោតជ្រើសរើសប្រធានសាខាគណៈបកសង្គ្រោះជាតិប្រចាំទីក្រុង Vancouver លោកមេឃសវណ្ណារាក៏បានចូលរួមក្នុងកិច្ចសន្និសីទជាច្រើនកន្លែងជាមួយប្រជាពលរដ្ឋខ្មែររស់នៅប្រទេសកាណាដាជាការកត់សម្គាល់គេបានមើលឃើញថាកិច្ចសន្និសីទរបស់លោកមេឃសវណ្ណារានិងលោកញ័រចម្រើនជាអ្នកតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិបានធ្វើឲ្យកើតមានជាកម្លាំងចលកររបស់ប្រជាពលរដ្ឋមានការគាំទ្រមកដល់គណៈបកសង្គ្រោះជាតិកាន់តែច្រើនឡើងក្នុងនោះក៏មានការគាំទ្រមកដល់បេសកកម្មវិទ្យុខ្មែរប៉ុស្តិ៍ផងដែរគួររំលឹកថាកិច្ចសន្និសីទដែលប្រពៃធ្វើឡើងកាលពីរសៀលថ្ងៃទី22ខែមីនាត្រូវបានប្រជាពលរដ្ឋដែលបានមកចូលរួមបានរៀបអង្គាសជាថវិកាបានចំនួន$4,000ទឹកប្រាក់មួយចំនួនសម្រាប់ឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍និងសម្រាប់ទិញវិទ្យុចែកជូនពលរដ្ឋក្រីក្រនៅប្រទេសកម្ពុជានិងមួយចំនួនទៀតសម្រាប់កម្មវិធីមនុស្សធម៌របស់វិទ្យុខ្មែរប៉ុស្តិ៍បាទខ្ញុំសវណ្ណធី វិទ្យុខ្មែរប៉ុស្តិ៍ KPR ធ្វើសេចក្តីរាយការណ៍ពីទីក្រុងភ្នំពេញចានៅក្នុងនោះដែរលោកសវណ្ណធីក៏មានព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងបុរសដែលមិនស្គាល់អត្តសញ្ញាណមួយរូបបានដកកាំភ្លើងបាញ់រថយន្តដែលក្រុមសកម្មជនការពារដីធ្លីនៅទីក្រុងភ្នំពេញកំពុងធ្វើដំណើរនៅរាត្រីថ្ងៃទី22ខែមីនាវេលាម៉ោងប្រមាណ 8 យប់ខ្មាំងកំភ្លើងមួយរូបបានបាញ់សម្ដៅរថយន្តក្រុងមួយដែលបានដឹកសកម្មជនការពារដីធ្លីនៅទីក្រុងភ្នំពេញដែលត្រឡប់មកពីខេត្តសៀមរាបវិញបុរសម្នាក់ដែលគេមិនស្គាល់អត្តសញ្ញាណដែលមានឯកសណ្ឋានជាអង្គរៈបានជិះម៉ូតូវីវ៉ាពណ៌ខ្មៅហើយបាញ់សម្ដៅរថយន្តក្រុងដែលដឹកសកម្មជនដីធ្លីមកពីសហគមន៍បង្កក់សហគមន៍បរិយកៃឡានិងសហគមន៍ថ្មគោលសកម្មជនការពារដីធ្លីដែលបានជិះនៅក្នុងរថយន្តក្រុងនេះបានដឹងថាពួកគាត់បានឃើញបុរសដែលជាខ្មាំងកំភ្លើងបានជិះម៉ូតូដេញតាមរថយន្តក្រុងចាប់ពីចំណុចគីឡូម៉ែត្រលេខ6ដោយព្យាយាមរាដៃឲ្យអ្នកបើកបររថយន្តឈប់ប៉ុន្តែអ្នកបើកបរពុំព្រមឈប់ទើបមកដល់ចំណុចក្បែរស្ពានជលយង្វាខ្មាំងកំភ្លើងនោះក៏បានបាញ់សម្ដៅចំខាងមុខរថយន្តក្រុងតែម្ដងប្រដេជគុណលួនសវ៉ាតដែលបានអមដំណើរក្នុងរថយន្តក្រុងនោះព្រះអង្គមានសន្និដ្ឋានថានេះជាយុទ្ធសាស្ត្រគម្រាមកំហែងបំផិតបំភ័យថ្មីមួយទៀតមកដល់សកម្មជនការពារដីធ្លីដែលកំពុងមានវត្តមាននៅក្នុងរថយន្តក្រុងនោះករណីនេះចំពោះអាត្មាយល់ឃើញថាកំភ្លើងគឺត្រូវបានគេប្រើប្រាស់សម្រាប់ការគម្រាមកំហែងការបំផិតបំភ័យដែលធ្វើឲ្យប៉ះពាល់ដល់សិទ្ធិសេរីភាពនិងការរស់នៅរបស់ប្រជាពលរដ្ឋខ្មែរយើងហើយអាត្មាជឿថាករណីនេះមិនមែនជាករណីចៃដន្យទេគឺជាករណីប៉ុនប៉ងគម្រាមកំហែងបំផិតបំភ័យឬក៏ជាករណីប៉ុនប៉ងធ្វើធៀបលើសកម្មជនអ្នកដែលជិះទៅលើឡាននោះទាំងអស់ពួកអ្នកដែលជិះលើឡាននោះទាំងអស់គឺសិតតែជាសហគមន៍បង្កក់បរិយកីឡាថ្មគោលដែលពួកគាត់ទៅចូលរួមពិធីបុណ្យខួប3ឆ្នាំនៃព្រឹត្តិការណ៍បាញ់ប្រហារបក្រាបលើកសិករនៅសហគមន៍ជាក្រែងហើយគោលបំណងនៃពិធីបុណ្យហ្នឹងគឺបុណ្យដើម្បីបញ្ឈប់ការប្រើកំភ្លើងបាញ់ប្រហារលើប្រជាពលរដ្ឋតែផ្ទុយទៅវិញបែរជាគេយកកំភ្លើងមកបាញ់ជាប់អាអ្នកធ្វើបុណ្យហ្នឹង
ដោយមានប្រសាសន៍ប្រហាក់ប្រហែលទៅនឹងប្រដេជគុណលួនស្វាតសកម្មជនការពារដីធ្លីនិងដែលគេស្គាល់ថាជាអ្នកដឹកនាំធំជាងគេក្នុងការតស៊ូមតិសម្រាប់ចំនួនដីធ្លីនៅតំបន់បឹងកក់អ្នកស្រីទេវនីឲ្យដឹងថានេះជាការប៉ុនប៉ងធ្វើឃាតនិងគំរាមកំហែងមកលើអ្នកដែលហ៊ានចេញមុខតស៊ូមតិដើម្បីសិទ្ធិសេរីភាពគឺជាចេតនាមួយដែលប៉ុនប៉ងចង់ធ្វើឃាតនិងគំរាមកំហែងទៅដល់កម្មជនទាំងអស់ដែលកំពុងនៅក្នុងឡានក្រុងមានបរិមម្នាក់ហ្នឹងគាត់ស្លៀកពាក់កៅអៅជាអង្គរៈពណ៌ខ្មៅដៃខ្លីហើយមានគាត់ធំខ្ពស់សបល់ស្រអែមហើយមុខពេញចាគាត់បានបញ្ជាឲ្យឡានហ្នឹងឈប់ហើយពេលហ្នឹងប្រជាពលរដ្ឋនៅក្នុងឡានទាំងអស់ហ្នឹងសកម្មជនទាំងអស់ហ្នឹងគាត់បានប្រាប់ក្នុងឡានគាត់បាច់ឈប់ទេព្រោះឡានហ្នឹងអត់មានប៉ះគ្រាទាំងអស់ហើយយើងបើកយឺតបរិមម្នាក់ហ្នឹងក៏បានព្យាយាមតាមប្រមាញ់ឡានហ្នឹងមកដល់សុខភាពដូនពេញហ្នឹងគាត់ក៏បានព្យាយាមជិះមកមុខឡានហ្នឹងប្រហែលជា6ម៉ែត្រគាត់ឈប់ម៉ូតូគាត់ហ្នឹងម៉ូតូពីវ៉ាពណ៌ខ្មៅអត់ឆ្លាក់លេខទេហើយក៏គាត់បានដកកាភ្លើងខ្លីហ្នឹងបាញ់មកសម្ដៅមកខាងអ្នកស្រីបូសាវីនិងកញ្ញាសុងសីលៀបហើយនឹងលោកស្រីលីរាវីដែលគាត់អង្គុយនៅមុខក្បែរតកងឡានតែម្ដងចាសម្រាប់ពួកខ្ញុំអត់មានការព្រួយបារម្ភពីបញ្ហាភ័យខ្លាចរឿងការបាញ់សម្លាប់រហូតដល់យើងមកជិតកម្មភាពតបហើយលេខាធិការដ្ឋានសិទ្ធិពិសេសផ្នែកលំនៅឋានលោកសៀភិរមមានប្រសាសន៍ថាបញ្ហានេះសបង្ហាញឲ្យឃើញថារដ្ឋាភិបាលកម្ពុជាមិនមានសមត្ថភាពការពារប្រជាពលរដ្ឋណាដែលស្រឡាញ់សន្តិភាពនិងសិទ្ធិមនុស្សជារឿងមួយដែលសម្រាប់សន្តិសុខសុខភាពអ្នកដែលស្រឡាញ់យុត្តិធម៌អ្នកដែលចង់បានយុត្តិធម៌ហ្នឹងគឺបានមានការគម្រាមកំហែងកម្មាអជីវកម្មពីសំណាក់ជនអនាគតហ្នឹងដែលយើងឃើញថាដោយសារតែប្រព័ន្ធរបស់ប្រទេសយើងសប្តាហ៍ហ្នឹងគឺมันបានយកចិត្តទុកដាក់នៅក្នុងការផ្តល់សេវាកម្មការពារនៅសន្តិសុខសុខភាពសម្រាប់ប្រជាពលរដ្ឋខ្មែរយើងទេគឺជាបញ្ហាដែលធ្ងន់ធ្ងរសម្រាប់ប្រទេសមួយដែលរដ្ឋាភិបាលដែលមានកាតព្វកិច្ចក្នុងការផ្តល់សេវាកម្មសុខភាពសន្តិសុខជូនប្រជាពលរដ្ឋនេះក្រោយពីការបាញ់ប្រហារជនរងគ្រោះខ្លះក៏បានទៅដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍នគរបាលស្រះចកដើម្បីឲ្យជួយស្វែងរកជនដៃដល់មកដល់ពេលនេះវិទ្យុខ្មែរប៉ុស្តិ៍មិនអាចធ្វើការទំនាក់ទំនងទៅដល់អាជ្ញាធរដែលបានពាក់ព័ន្ធក្នុងការស្រាវជ្រាវករណីនេះនៅឡើយទេព្រោះជាថ្ងៃអាទិត្យជាការកត់សម្គាល់មិនថាអ្នកនយោបាយប្រឆាំងឬសកម្មជនការពារសិទ្ធិមនុស្សការពារដីធ្លីពួកគេត្រូវបានគំរាមកំហែងដោយពាក្យសម្ដីក្តីជួនកាលអាចឈានដល់ការបាញ់ប្រហារទៀតផងទោះជាយ៉ាងនេះតុលាការនៅកម្ពុជាត្រូវបានគេមើលឃើញថាពុំដែលបានរកយុត្តិធម៌ជូនជនរងគ្រោះម្ដងណាឡើយម្ល៉េះហើយទើបធ្វើឲ្យវប្បធម៌នីតិរដ្ឋភាពនៃប្រទេសកម្ពុជាចេះតែបន្តជានិរន្តរ៍ក្នុងសង្គមកម្ពុជាសូមបញ្ជាក់ថាសកម្មជនដីធ្លីប្រមាណជាង40នាក់ដែលបានជិះក្នុងរថយន្តក្រុងត្រឡប់មកពីខេត្តសៀមរាបវិញបន្ទាប់ពីបានចូលរួមពិធីបុណ្យរំលឹកខួប5ឆ្នាំថ្ងៃដែលអាជ្ញាធរខេត្តសៀមរាបបានប្រាអំពើហិង្សាយ៉ាងឃោរឃៅទៅលើកសិករមួយក្រុមនៅស្រុកជីក្រែងកាលពី5ឆ្នាំមុនបាទខ្ញុំសវណ្ណរិទ្ធីវិទ្យុខ្មែរប៉ុស្តិ៍ KPR ធ្វើសេចក្តីរាយការណ៍ពីទីក្រុងភ្នំពេញចាត់ព័ត៌មានដែលជម្រាបជូននៅពេលនេះចាប់តែប៉ុណ្ណេះសេចក្តីជូនដំណឹងដល់ប្រជាពលរដ្ឋខ្មែរដែលរស់នៅក្នុងរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកប៉ុន្មានឆ្នាំចុងក្រោយនេះខ្ញុំមិនដឹងថាម៉ាក់ខ្ញុំមានរឿងអ្វីទេគាត់មានអារម្មណ៍ប្លែកៗមែនទែនគាត់ចេះតែដេកពេញមួយថ្ងៃគាត់មិនចង់ចេញទៅក្រៅជួបញាតិមិត្តភក្តិគាត់ហើយមិនចង់និយាយរកអ្នកណាទាំងអស់ខ្ញុំនឹងថាគាត់មានអារម្មណ៍មិនល្អខ្ញុំក៏បានពិគ្រោះជាមួយចាស់ៗក្នុងភូមិបានឲ្យយោបល់ថាគួរទៅនាំគាត់ទៅព្យាបាលបែបសាសនានៅវត្តអារាមម៉ាក់ខ្ញុំគាត់មានអារម្មណ៍ល្អបានតែពី3ថ្ងៃក្រោយមកគាត់ក៏ដូចដើមវិញដោយទឹកខ្លួនគាត់នៅឯកោម្នាក់ឯងដដែលប៉ាខ្ញុំបាននាំគាត់ទៅជួបគ្រូពេទ្យហើយក៏បានដឹងថាគាត់កំពុងតែមានជំងឺធ្លាក់ទឹកចិត្ត depression បន្ទាប់ពីគាត់បានព្យាបាលបែបសាសនានិងបានប្រើថ្នាំពេទ្យមកម៉ាក់ខ្ញុំក៏បានធូរស្រាលយ៉ាងច្រើនគាត់ធ្វើអ្វីៗបានដូចដើមវិញដូចជាការដំសការដាំដំណឹងនិងការចេញទៅជួបជុំសាច់ញាតិនិងមិត្តភក្តិគាត់ខ្ញុំពិតជាចូលចិត្តឃើញគាត់សប្បាយរីករាយបែបនេះណាស់ឧបត្ថម្ភថវិកាដោយ County តាមរយៈសេចក្តីស្នើសុំលេខ63នៃច្បាប់ស្តីពីសេវាកម្មសុខភាពផ្លូវចិត្តដែលអនុម័តដោយអ្នកបោះឆ្នោតសូមជូននាទីប្រវត្តិសាស្ត្រខ្មែរចាលោកអ្នកនាងស្ដាប់ជាទីមេត្រីតទៅនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នៅនីតិប្រវត្តិសាស្ត្ររបស់លោកមីសវណ្ណារាស្ថាបនិកវិទ្យុខ្មែរប៉ុស្តិ៍ស្ដីអំពីដំណក់ប្រេងយួនស្រក់លើក្រដាសសខ្មែរភាគទី5ចាចង់ដឹងថាតើនីតិប្រវត្តិសាស្ត្ររបស់លោកមីសវណ្ណារាមានអត្ថន័យនិងខ្លឹមសារយ៉ាងណានោះដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅបាទនៅក្នុងនីតិប្រវត្តិសាស្ត្រថ្ងៃនេះទាក់ទងទៅនឹងប្រធានបទស្ដីអំពីដំណក់ប្រេងយួនស្រក់លើក្រដាសសខ្មែរភាគទី5ដែលខ្ញុំបាទមីសវណ្ណរាបានរៀបចំ
ឡើងមកជម្រាបជូនប្រិយមិត្តអ្នកស្ដាប់ជាបន្តទៅទៀតគឺថាការងើបឡើងជាសាធារណៈនិងការធ្លាក់ចុះជាសម្ងាត់នៃយុទ្ធសាមគ្គីភាពយួននិងខ្មែរកុម្មុយនីសឆ្នាំ1970ដល់1975មុនរដ្ឋប្រហារលន់នល់ខែមិនិនាឆ្នាំ1970ការធ្វើឲ្យបានសម្រេចនៅអនុត្តរភាពលើកម្ពុជាហាក់ដូចជានៅតែស្ថិតក្នុងការពិចារណាដ៏យូរអង្វែងមួយសម្រាប់យួនកុម្មុយនីសគោលដៅរយៈពេលខ្លីរបស់គេគឺការយកជ័យជំនះលើសហរដ្ឋអាមេរិកនិងយួនខាងត្បូងចំពោះយួនខាងជើងកម្ពុជាគឺជាបញ្ហាភូមិសាស្ត្រនយោបាយមួយដ៏មានសារៈសំខាន់ក្នុងការប្រយុទ្ធដើម្បីរំដោះវៀតណាមខាងត្បូងរហូតមកទល់នឹងខែមិនិនាឆ្នាំ1970វាជាចំណោទមួយដែលមេដឹកនាំហាណូយបានខិតខំលៃលកទាល់តែបានជោគជ័យយ៉ាងប្រសើរក្នុងផ្នែកយោធាដរាបណាសម្ដេចសីហនុនៅកាន់អំណាចហើយនៅតែអនុញ្ញាតឲ្យទ័ពយួនកុម្មុយនីសប្រើប្រាស់ទឹកដីខ្មែរជាជំរកនិងជាផ្លូវផ្ដល់ភស្តុភារដរាបនោះក្រុងហាណូយគ្មានរឿងអ្វីនឹងត្រូវផ្ដួលរំលំសម្ដេចនរោត្តមសីហនុឡើយផ្ទុយទៅវិញស្ថិរភាពរបស់សម្ដេចសីហនុឬយ៉ាងហោចណាស់ស្ថិរភាពនៃនយោបាយរបស់ទ្រង់ចំពោះក្រុងហាណូយព្រៃនគរនិងក្រុងវ៉ាស៊ីនតោនគឺជាយុទ្ធសាស្ត្រចាំបាច់ក្នុងរយៈពេលខ្លីសម្រាប់យួនកុម្មុយនីសខ្មែរក្រហមមានទស្សនៈផ្ទុយស្រឡះពីសម្ដេចនរោត្តមសីហនុគេមានបំណងចង់រំលាយរបបតក្កឌិភូមិរបស់ទ្រង់ហើយដាក់ជំនួសវិញដោយរបបផ្ដាច់ការរបស់ពួកគេដោយទោទណ្ឌទៅតាមភាពរឹងរូសរបស់ម៉ៅសេតុងជាមួយនឹងអំណាចសូវៀតពួកអ្នកបដិវត្តខ្មែរទាំងនេះបានមានបំណងទទួលយកនៅជំនួយយោធានិងយោធារយៈពេលខ្លីពីយួនប៉ុន្តែពួកគេបានច្រានចោលទាំងស្រុងនៅអនិស្សរភាពពឹងពាក់គេទៅលើជំនួយមាគ៌ានយោបាយនិងយោធាពីយួនកុម្មុយនីសក្នុងការសម្រេចគោលដៅបដិវត្តរបស់គេនៅដើមឆ្នាំ1970មេដឹកនាំក្រុងហាណូយមិនបានដឹងពីវិសាមានចិត្តការស្អប់ខ្ពើមរបស់ខ្មែរក្រហមចំពោះពួកគេទេគេគ្រាន់តែដឹងថាខ្មែរក្រហមមិនស្ថិតនៅក្រោមបញ្ជាផ្ទាល់របស់គេប៉ុណ្ណោះប៉ុន្តែបើផ្អែកទៅលើស្ថានភាពសឹកនិងនយោបាយនៅឥណ្ឌូចិននាពេលនោះទីក្រុងហាណូយគ្មានអ្វីគួរឲ្យឆ្ងល់ទេថាភាពមិនស្មើគ្នាដោយអន្លើខ្លះអាចនឹងត្រូវកែតម្រូវបានដោយវិធីប្រឹងប្រែងនិងវិធីបង្ហាញផុសតាងការគំរាមកំហែងឬការសម្ដែងឥទ្ធិពលយោធាជាយថាហេតុពីសំណាក់កងទ័ពវៀតកុងនិងការបញ្ជូនភ្នាក់ងារនយោបាយដែលស្មោះត្រង់នឹងទីក្រុងហាណូយខ្មែរវៀតមិញនៅក្នុងស្ថានភាពជាបន្តបន្ទាប់រដ្ឋប្រហារឥតបង្ហូរឈាមដោយរដ្ឋាភិបាលសម្ដេចនរោត្តមសីហនុខ្លួនឯងបានរើរុះសារជាថ្មីនៅសម្ព័ន្ធភាពនយោបាយរបស់ឥណ្ឌូចិនរដ្ឋប្រហារក៏បានស្រាយជាចំណងព្រឹត្តិការណ៍នយោបាយនិងយោធាផងដែរដែលគូប្រកួតទោះកុម្មុយនីសក្តីមិនមែនកុម្មុយនីសក្តីមិនអាចទោះទាយបានឬក្តោបក្តាប់បានឡើយប៉ុន្តែវាក៏បានបង្ហាញឲ្យឃើញផងដែរចំពោះអ្នកដែលយកចិត្តទុកដាក់លើទស្សនវិស័យដ៏ចម្លែករបស់ខ្មែរក្រហមជាពិសេសការលះបង់ការខិតខំប្រឹងប្រែងទាំងឡាយដែលទាក់ទងនឹងភាពទន់ខ្សោយរបស់គេក្នុងវិស័យនយោបាយនិងវិស័យយោធាព្រឹត្តិការណ៍ឆ្នាំ1970ដល់75បណ្ដាលឲ្យមានសង្គ្រាមឥណ្ឌូចិនលើកទី3ដែលសង្គ្រាមនេះបានចាប់កំណើតតាំងពីមុនចប់សង្គ្រាមឥណ្ឌូចិនលើកទី2មកម្ល៉េះកុបកម្មក្រោមបរិបាលកិច្ចឧបត្ថម្ភរបស់ក្រុងហាណូយខែមេសាឆ្នាំ1970ដល់ខែមិនិនាឆ្នាំ1972រដ្ឋប្រហាររបស់លោកសេនាប្រមុខលន់នល់ហាក់ដូចជាបានធ្វើឲ្យគេឯងគ្រប់គ្នាមានការភ្ញាក់ផ្អើលដោយក្នុងនោះមានទាំងសហរដ្ឋអាមេរិកផងដែរតាមសេចក្តីសន្និដ្ឋានរបស់លោក William Shawcross ក្រោយពីបានពិនិត្យឯកសាររបស់រដ្ឋាភិបាលបានមកពីផ្នែកសារព័ត៌មានសេរីរបស់សហរដ្ឋអាមេរិកបានបញ្ជាក់ថាគ្មានការជាប់ជំពាក់វាក់វិនផ្ទាល់របស់សហរដ្ឋអាមេរិកទេនៅពេលមុនរដ្ឋប្រហារការដាក់សម្ដេចនរោត្តមសីហនុជំនួសដោយរបបមួយដែលចង់កម្ចាត់យួនកុម្មុយនីសចេញពីដីខ្មែរបានផ្លាស់ប្ដូរទំនាក់ទំនងនយោបាយរវាងយួនកុម្មុយនីសនិងខ្មែរក្រហមក្រុងហាណូយត្រូវការជំរករបស់ខ្លួននៅក្នុងទឹកដីខ្មែរដើម្បីធ្វើសង្គ្រាមប្រឆាំងសហរដ្ឋអាមេរិកនិងវៀតណាមខាងត្បូងមន្ត្រីជាន់ខ្ពស់យួនកុម្មុយនីសហួងអញបានថ្លែងបញ្ជាក់នៅក្នុងសេចក្តីរាយការណ៍សម្ងាត់មួយនាសម័យប្រជុំពេញអង្គរបស់គណៈកម្មាធិការកណ្ដាលបក9ខែក្រោយរដ្ឋប្រហារថាយើងត្រូវតែមានការប្រុងប្រយ័ត្នខ្ពស់ចំពោះកម្ពុជាដោយហេតុថាជោគជ័យរបស់យើងនៅវៀតណាមខាងត្បូងនឹងពឹងផ្អែកទាំងស្រុងថាតើយើងនឹងប្រតិបត្តិការមានប្រសិទ្ធភាពយ៉ាងណានៅកម្ពុជាបញ្ហាកម្ពុជាសំខាន់ណាស់ដើម្បីឲ្យដំណោះស្រាយមានជោគជ័យយើងត្រូវរៀបចំទ័ពឲ្យបានប្រសើរនៅទីនោះហើយនឹងផ្ដល់ជំនួយសម្ភារៈដល់កងកម្លាំងស្នេហាជាតិក្នុងស្រុកផងក្រោយរដ្ឋប្រហារខែមីនាឆ្នាំ1970ក្រុងហាណូយបានចូលរួមក្នុងរយៈពេលខ្លីជាមួយខ្មែរក្រហមដើម្បីរំលំរដ្ឋាភិបាលកម្ពុជាបន្តិចក្រោយមកមានការបញ្ជាក់ឲ្យឃើញថាការសម្របឡើងវិញខាងផ្នែកនយោបាយសឹកថ្នាក់ទូតជាការចាំបាច់នៅថ្ងៃទី21ខែមីនារដ្ឋាភិបាលយួនខាងជើង
បានថ្កោលទោសរដ្ឋប្រហារលន់នល់ថាជាស្នាដៃរបស់សហរដ្ឋអាមេរិកហើយបានសន្យានៅការគ្រប់គ្រងភ្លាមៗរបស់ខ្លួនចំពោះសម្ដេចសីហនុដែលនឹងត្រូវតែងតាំងជាអគ្គមគ្គុទ្ទេសក៍ក្នុងរដ្ឋាភិបាលចម្រុះមួយថ្ងៃទី26ខែឧសភាឆ្នាំដដែលនោះសម្ដេចសីហនុបានត្រូវទទួលជាភ្ញៀវផ្លូវការរបស់វៀតណាមខាងជើងអង្គការនយោបាយចម្រុះដែលមានសម្ដេចសីហនុជាអគ្គមគ្គុទ្ទេសក៍តែងតាំងបានត្រូវគេស្គាល់ជាទូទៅថាហ្វុងជាភាសាបារាំងដែលមានន័យថារណសិរ្សរួបរวมជាតិកម្ពុជារដ្ឋាភិបាលដែលគេចោទថាជារដ្ឋាភិបាលឡបឡែដែលតំណាងប្រជាជននៅតំបន់គ្រប់គ្រងដោយហ្វុងបានដាក់ឈ្មោះថារាជរដ្ឋាភិបាលរួបរวมជាតិកម្ពុជាមានសមាជិកភាគច្រើននៅទីក្រុងប៉ារីសនយោបាយសម្របសម្រួលក៏បានបញ្ជាឲ្យឃើញភ្លាមៗផងដែរនៅលើវិស័យយោធានៅចុងខែមិនិនាកងទ័ពយួនខាងជើងនិងយួនយាកុងបានបើកការវាយប្រហារទៅលើកងទ័ពនិងទីប្រជុំជនរបស់របបសាធារណរដ្ឋខ្មែរនៅពេលជាមួយគ្នានោះដែរពួកខ្មែរវៀតមិញប្រហែល 1000 នាក់ដែរបានទទួលការហ្វឹកហាត់នៅទីក្រុងហាណូយក៏ត្រូវបានលបជ្រៀតចូលមកកាន់ប្រទេសកម្ពុជាវិញភារកិច្ចរបស់គេគឺមកជួយត្រួតត្រាមើលតំបន់ដែលទ័ពវៀតកុងដណ្ដើមយកបានថ្ងៃ30 មេសាឆ្នាំ 1970គឺ6សប្តាហ៍គាត់ក្រោយរដ្ឋប្រហារកងទ័ពសហរដ្ឋអាមេរិកនិងយួនខាងត្បូងបានបើកការវាយលុកដ៏ធំមួយទៅលើជំរកតាមព្រំដែនក្នុងទឹកដីខ្មែរយួនកុម្មុយនីសដែលដឹងថានឹងមានការវាយលុកក៏នាំគ្នាដកទ័ពថយចេញមុនអស់បើទោះជាយួនកុម្មុយនីសបានច្បាំងជាមួយកងទ័ពរដ្ឋាភិបាលថ្មីអស់រយៈពេលជាច្រើនសប្តាហ៍រួចមកហើយក៏ដោយក៏បាតកម្មប្រជាជនអាមេរិកកាំងនិងសេចក្តីជំទាស់របស់សភារបស់សហរដ្ឋអាមេរិកបានចានចោលជាមុនរួចទៅហើយនៅគ្រប់សេចក្តីស្នើទាំងឡាយចំពោះកិច្ចបន្តប្រតិបត្តិការសឹកដេញតាមទ័ពយួនកុម្មុយនីសនៅក្នុងទឹកដីកម្ពុជាដូចនេះ2ខែក្រោយមកនៅពេលកងទ័ពអាមេរិកដកថយចេញពីតំបន់ព្រំដែនពួកគេបានបោះសម្អាតដោយបានជោគជ័យនៅមូលដ្ឋានទ័ពជាច្រើនដែលបានគំរាមកំហែងតំបន់ដីសណ្ដទន្លេមេគង្គនៃវៀតណាមខាងត្បូងប៉ុន្តែជាទូទៅគេពិបាកនឹងកម្ចាត់កងទ័ពកុម្មុយនីសដែលស្ថិតនៅក្នុងទឹកដីកម្ពុជាណាស់នៅក្នុងការប្រយុទ្ធ4ខែដំបូងទ័ពវៀតកុងបានត្រួតត្រាទឹកដីខ្មែរពាក់កណ្ដាលទៅហើយបើទោះជាមានការទម្លាក់គ្រាប់បែកឥតឈប់ឈរពីកងទ័ពអាមេរិកយ៉ាងណាក៏ដោយក៏ពួកទាហានជើងចាស់ក្បាលរឹងរបស់យួនខាងជើងនៅតែមានជំហរល្អដដែលក្នុងការប្រយុទ្ធតទល់ជាមួយកងទ័ពដ៏មានចិត្តអង្អាចក្លាហានរបស់របបសាធារណរដ្ឋខ្មែរដែលខ្សត់ខ្សោយខាងការហ្វឹកហាត់និងខាងគ្រឿងសព្វាវុធជាដើមនោះក្នុងរយៈពេល2ឆ្នាំបន្ទាប់នៃការប្រយុទ្ធនៅកម្ពុជាក្រុងហាណូយជាអ្នកកំណត់លទ្ធផលនៃព្រឹត្តិការណ៍យោធាចុងឆ្នាំ1970យួនខាងជើងមានទាហាន4កងពលនៅកម្ពុជាជាមួយកងទ័ពប្រមាណ 10,000 នាក់សម្រាប់ច្បាំងនឹងកងទ័ពសាធារណរដ្ឋខ្មែរខ្លះទៀតទុកសម្រាប់ការពារផ្លូវលំហូជីមិញដែលជាផ្លូវផ្ដោតស្បៀងទៅសមរភូមិនៅវៀតណាមខាងត្បូងកងទ័ពវៀតកុងខ្លះត្រូវគេបញ្ជូនមកពីប្រទេសលាវក្រោយពីអាមេរិកវាយលុកស្រុកខ្មែរក្រុងហាណូយមានផែនការបញ្ជូនទ័ពមកស្រុកខ្មែរទៀតដើម្បីបន្ថែមទ័ពយួនកុម្មុយនីសឲ្យគ្រប់ 70,000 នាក់ក្រុងហាណូយក៏បានសង្ឃឹមទុកជាមុនផងដែរថាការជ្រើសរើសយកជនអន្តរក្រិមខ្មែរថែមទៀតអាចនឹងធ្វើឲ្យកងទ័ពកើនឡើងដល់ទៅ 140,000 នាក់ដែលជាចំនួនមួយគ្រប់គ្រាន់សម្រាប់កំទេចទាហានរបបសេនាប្រមុខលន់នល់ដែលមានគ្នាប្រហែល 100,000 នាក់តែប៉ុណ្ណោះតាមពិតទៅរហូតមកទល់នឹងពេលជិតចប់សង្គ្រាមទៅហើយក៏គេមិនអាចយល់បានអំពីគោលបំណងនៃការរើសកងទ័ពខ្មែរដែលនៅពេលនោះក្រុងហាណូយបានបាត់បង់អំណាចទៅលើការបះបោរវាជាការជាក់ស្ដែងទាំងខាងយួនកុម្មុយនីសទាំងខាងខ្មែរក្រហមថានៅពេលសង្គ្រាមចាប់ផ្ដើមពួកខ្មែរក្រហមមិនអាចយកភ្នំពេញដោយម្នាក់ឯងបានទេដូចនេះបើចង់ឲ្យកម្ពុជាមានរដ្ឋាភិបាលកុម្មុយនីសកងទ័ពយួនខាងជើងនិងយួនវៀតកុងត្រូវតែដើរតួប៉ុន្តែទោះបីជាធាតុពិតនៃទិសដៅយោធាបានផ្ដល់ឲ្យហើយក៏ដោយក៏អេរយាប័តនយោបាយរបស់យួនកុម្មុយនីសចំពោះខ្មែរក្រហមនៅតែស្ថិតក្នុងការតាំងខ្លួនជាចវាយគេរហូតនៅខែមេសាឆ្នាំ 1970 ឯកសារយួនកុម្មុយនីសមួយបានពន្យល់ថាបើទោះជាបដិវត្តកម្ពុជាត្រូវបានគេទទួលអបអរសាទរក៏ដោយក៏បដិវត្តនេះនៅខ្វះសមត្ថភាពនៅឡើយយើងបានជួយគេទាន់ពេលហើយបានផ្ដល់ដល់គេនៅជំនួយរហ័សទាន់ចិត្តយើងបានជួយរៀបចំជាប្រព័ន្ធនៅលទ្ធិរបស់គេបានបង្ហាញមាគ៌ានយោបាយបង្កើតអង្គការហើយនឹងបានរៀបចំផែនការសម្រាប់អនុវត្តឲ្យដល់ពួកគេផងដែរពួកគេបានយល់ស្របទាំងស្រុងនៅអ្វីៗទាំងអស់ដែលយើងបានស្នើយើងគួរបង្ហាញនៅការចង្អៀតចិត្តនៅក្នុងទំនាក់ទំនងរបស់យើងនឹងប្រាប់ឲ្យគេដឹងខ្លួនថាពួកគេរស់ដោយសារយើងជំនួយរបស់យើងនេះគឺជាផ្នែកមួយនៃកាតព្វកិច្ចអន្តរជាតិម្យ៉ាងទៀតកម្ពុជាជាឆាកល្ខោនរបស់យើងបដិវត្តកម្ពុជានៅខ្សោយហើយអង្គការរបស់គេនៅធូររលុងយើងត្រូវតែរឹតបន្តឹង
នៅក្នុងអង្គប្រជុំសម្ងាត់មួយនៅទីក្រុងហាណូយយួនកុម្មុយនីសបានដាក់បញ្ចូលទៅក្នុងនយោបាយបករបស់គេនៅផែនការដ៏ជាក់លាក់មួយគឺត្រូវពង្រឹងមូលដ្ឋានបដិវត្តនៅកម្ពុជានិងដឹកនាំប្រទេសនេះឆ្ពោះទៅរកសង្គមនិយមថ្មីបើមានការខកចិត្តនិងសមត្ថភាពទូទៅរបស់ខ្មែរក្រហមក៏ដោយក៏យួននៅតែមានសុទិដ្ឋិនិយមចំពោះសេចក្តីសង្ឃឹមនៃជ័យជំនះនៅកម្ពុជាដោយក្នុងឯកសារកុម្មុយនីសមួយដែលគេចាប់បានបញ្ជាក់ថាបដិវត្តកម្ពុជាកំពុងស្ថិតក្នុងដំណាក់កាលថ្មីមួយចេញពីរបបអព្យាក្រឹតរេរាឥឡូវកម្ពុជាអាចដើរតាមនយោបាយមួយដែលមិនរេរាពេលណាខ្មាំងត្រូវបរាជ័យកម្ពុជានឹងក្លាយទៅជាប្រទេសប្រជាធិបតេយ្យនិងឯករាជ្យហើយនឹងធ្វើដំណើរឆ្ពោះទៅរកសង្គមនិយមនេះបញ្ជាក់ឲ្យយើងដឹងច្បាស់ថាបើទោះបីជាយួនកុម្មុយនីសមានកង្វល់ធំចំពោះស្ថានភាពយោធានៅវៀតណាមខាងត្បូងក៏ដោយក៏នៅមានទិសដៅនយោបាយសំខាន់ផ្សេងទៀតដែរដែលជាប់ទាក់ទិននៅក្នុងរបាយការណ៍មួយផ្ញើទៅទីក្រុងមូស្គូកាលពីខែឧសភាឆ្នាំ1971ឯកអគ្គរដ្ឋទូតសូវៀតប្រចាំវៀតណាមខាងជើងបានបញ្ជាក់ថាសមមិត្តវៀតណាមក្នុងឆ្នាំកន្លងទៅបានលើកឡើងដោយប្រុងប្រយ័ត្នអំពីបញ្ហាសហភាពសង្គមនិយមឥណ្ឌូចិនឯកអគ្គរដ្ឋទូតបានកំណត់សម្គាល់ថានេះគឺជាសំណួរដ៏ស្មុគស្មាញសម្បើមមួយប៉ុន្តែគាត់បានបន្តទៀតថាបញ្ហានេះគេអាចប្រើបានក្នុងផលប្រយោជន៍ទូទៅរបស់សង្គមនិយមស្របពេលជាមួយគ្នានោះដែរសូវៀតក៏បានទទួលស្គាល់នៅចំណោទអតតថភាពនិងការតាំងខ្លួនជាចៅហ្វាយរបស់ខ្លួនទៅលើប្រទេសតូចតាចនៅឥណ្ឌូចិនក្នុងរបាយការណ៍របស់គេទូតសូវៀតបានកត់សម្គាល់ថាក្រុងហាណូយគឺជាមជ្ឈមណ្ឌលសម្របសម្រួលសកម្មភាពនៃរណសិរ្សរំដោះរបស់វៀតណាមលាវនិងកម្ពុជាហើយបានទទួលស្គាល់ថាលាវនិងខ្មែរបានព្រមទទួលយកនិងពឹងផ្អែកទៅលើការដឹកនាំរបស់យួនទៅទៀតផងតែគាត់ក៏បានព្រួយបារម្ភផងដែរចំពោះវិធីដោះស្រាយរបស់យួនទៅនឹងទំនាក់ទំនងនេះដោយបានបញ្ជាក់ថាយ៉ាងណាក៏ដោយជួនកាលមធ្យោបាយជាតិនិយមតូចចង្អៀតរបស់សមមិត្តវៀតណាមចំពោះដំណោះស្រាយនៃចំណោទឥណ្ឌូចិនវាជាក់ស្ដែងពេកហើយនឹងការប៉ុនប៉ងដែលគួរឲ្យកត់សម្គាល់ដោយសមមិត្តយួនលើបញ្ហាដាក់លាវនិងកម្ពុជាឲ្យនៅក្រោមបង្គាប់សម្រាប់ផលប្រយោជន៍យួនបានហុចជាលទ្ធផលមកវិញគឺជាការលាក់បាំងនៅកំហឹងរបស់មិត្តលាវនិងមិត្តខ្មែរទៅវិញទេស្ថានទូតសូវៀតបានទទួលស្គាល់រួចទៅហើយនៅក្របពូជនៃបញ្ហាដែលនឹងអាចคล้ายទៅជារឿងធំតគ្នានៅក្នុងតំបន់អស់រយៈពេល7 ទសវត្សរ៍ឧបសគ្គតែមួយគត់ក្នុងគោលដៅរយៈពេលវែងដែលក្រុងហាណូយមើលឃើញនៅពេលនោះមិនមែនខ្មែរក្រហមទេតែគឺសហរដ្ឋអាមេរិកនេះឯងខ្មែរក្រហមទាស់នឹងចិនហើយនឹងវៀតណាមខាងជើងដោយសារសម្ដេចនរោត្តមសីហនុនៅចន្លោះខែមេសាឆ្នាំ1970និងខែមីនាឆ្នាំ1972កងកម្លាំងយួនក្រហមនិងខ្មែរក្រហមក្រោយពីដណ្ដើមយកបានតំបន់ណាមួយហើយតែងតែរៀបចំរដ្ឋបាលនយោបាយគ្រប់គ្រងដោយហ្វុងដែលហៅកាត់ថារណសិរ្សរួបរวมជាតិកម្ពុជានិងអក្សរកាត់មួយទៀតហៅថាក្រុងរាជរដ្ឋាភិបាលរួបរวมជាតិកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចនរោត្តមសីហនុដែលមានរដ្ឋាភិបាលនិរទេសនៅទីក្រុងប៉េកាំងនោះក្នុងការឃោសនាជាដំបូងរបស់ហ្វុងគេបានយកឈ្មោះសម្ដេចនរោត្តមសីហនុមកប្រើដើម្បីយកផលចំណេញក្នុងការប្រមូលកម្លាំងបះបោរនៅក្នុងលិខិត្តប័ណ្ណជាភាសាខ្មែរមួយដែលគេចែកចាយនៅពាក់កណ្ដាលឆ្នាំ1970បានបញ្យល់ថាបងប្អូនជនរួមជាតិជាទីស្នេហាប្រជាជនយើងបានទទួលសន្តិភាពជិត15ឆ្នាំហើយដែលនៅក្នុងរយៈពេលនោះប្រទេសជាអ្នកជិតខាងយើងបានទទួលរងទុក្ខវេទនាមិនចេះចប់ដោយសារសង្គ្រាមដែលនាំមកដោយចក្រពត្តិអាមេរិកនិងខ្ញុំបម្រើប្រទេសកម្ពុជាជាប្រទេសសន្តិភាពនិងចម្រើនលូតលាស់ដែលធ្លាប់តែជាកោះសន្តិភាពនៃឥណ្ឌូចិនសន្តិភាពវឌ្ឍនភាពនិងសុខុមាលភាពនេះបានមកដោយការដឹកនាំរបស់សម្ដេចនរោត្តមសីហនុប៉ុន្តែនៅពេលនេះកម្ពុជាបានជួបនូវគ្រោះថ្នាក់បណ្ដាលមកពីការទម្លាក់សម្ដេចនរោត្តមសីហនុពីប្រមុខរដ្ឋាភិបាលរបបលន់នល់សិរីមតៈនិងជេងហេងដែលជាកញ្ជះដាច់ថ្លៃរបស់ចក្រពត្តិអាមេរិកបងប្អូនជាទីស្នេហាពេលនេះប្រជាជនកម្ពុជាបានក្រោកឡើងហើយតាមសេចក្តីអំពាវនាវរបស់សម្ដេចព្រះប្រមុខរដ្ឋសេចក្តីសម្ដៅបញ្ជាអំពីភារកិច្ចនិងដឹកនាំរបស់សម្ដេចសីហនុនៅក្នុងចលនាបះបោរមានសារៈសំខាន់ណាស់នៅក្នុងឆ្នាំដំបូងនៃសង្គ្រាមនិងបានឆ្លុះបញ្ចាំងឥទ្ធិពលរបស់យួនខាងជើងទៅលើការឃោសនារបស់ក្រុមបះបោរខ្មែរយោងតាមកម្មាភិបាលវៀតកុងផ្ដាច់ខ្លួនម្នាក់បានឲ្យដឹងថាខ្មែរក្រហមយកសម្ដេចសីហនុមកប្រើដែលពួកគេប្រឆាំងនឹងទ្រង់3ឆ្នាំមកហើយនោះគឺជាការប៉ុនប៉ងដោយចេតនារបស់យួនខាងជើងដើម្បីបង្កើតការពិបាកដល់ពួកខ្មែរក្រហមរបាយការណ៍របស់ជនរដ្ឋចោទជួរទាំងនោះមានកន្លែងខ្លះបានត្រូវបញ្ជាក់បន្ថែមដោយឯកសារជាតឹកតាងថាក្នុងរយៈពេល1ឆ្នាំដែលអំណាចយួនចុះអន់ថយនៅថ្នាក់កងឯកភាពភារកិច្ចរបស់សម្ដេចសីហនុក៏ត្រូវបានកាត់បន្ថយដោយពួកខ្មែរកុម្មុយនីសផងដែរឧទាហរណ៍នៅក្នុងលិខិតខ្លីមួយរបស់ហ្វុងដែលហៅថារណសិរ្សរួបរวมជាតិកម្ពុជាចុះថ្ងៃទី19មីនាឆ្នាំ1971
ដែលត្រូវគេចែកចាយនៅថ្ងៃបុណ្យខួបទី1នៃការបង្កើតរណសេរីបានទូមានដល់កម្មាភិបាលទាំងឡាយដែលមានន័យយ៉ាងដូចនេះថាសម្ដេចសីហនុលោកត្រូវគេស្គាល់ថាជាប្រធានរណសេរីរួបរวมជាតិកម្ពុជាយើងមិនបាច់តាំងរូបរបស់ព្រះអង្គទេសេចក្តីសម្រេចទាំងឡាយបានមកដោយកងទ័ពប្រជាជនយើងមិនមែនបានមកដោយសម្ដេចសីហនុទេយើងមិនគួរបដិសេធទាំងស្រុងនៅការវិភាគទានរបស់លោកឡើយប៉ុន្តែយើងគួរបញ្យល់ប្រជាជនដោយវិធីប៉ិនប្រសពថាជោគជ័យនេះមិនមែនបានមកដោយសារសម្ដេចសីហនុទេគឺបានមកដោយសារបករបស់យើងក្រោយពីស្ដាប់ឮនៅអត្តន័យរបស់ពួកខ្មែរក្រហមនោះសម្ដេចសីហនុបាននឹកឃើញឧបទ្ទហេតុមួយកាលនៅទីក្រុងប៉េកាំងប្រហែលជាក្នុងឆ្នាំ1970ដែលផ្ដល់នូវភស្តុតាងបន្ថែមអំពីការឃ្លាតគ្នាជាមូលដ្ឋានរវាងយួននិងចិនមួយផ្នែកហើយនឹងមួយផ្នែកទៀតក្នុងការដែលខ្មែរក្រហមយកឈ្មោះនិងប្រជាប្រិយភាពរបស់ព្រះអង្គមកប្រើជាឧបករណ៍នយោបាយនៅកម្ពុជាដែលនេះគឺជាបន្ទូលរបស់សម្ដេចនរោត្តមសីហនុបានថ្លែងយ៉ាងដូចនេះថាថ្ងៃមួយរដ្ឋាភិបាលក្រុងហាណូយបានផ្ញើសារមួយមកខ្ញុំសូមឲ្យខ្ញុំធ្វើលក្ខណៈសញ្ញាបារាំងថា inside ពីរបែបទី1មានដាក់រូបខ្ញុំឯបែបទី2គឺដាក់សញ្ញាត្រារបស់ក្រុងហៅកាត់នៃមកពីពាក្យរាជរដ្ឋាភិបាលរួបរวมជាតិកម្ពុជាយោងតាមមិត្តវៀតណាមខាងជើងរបស់ខ្ញុំប្រជាជនខ្មែរនៅស្រឡាញ់សីហនុនិងរាជានិយមណាស់ដើម្បីទាក់ទាញពួកគេឲ្យជួយគ្រប់គ្រងមូលហេតុដ៏ត្រឹមត្រូវរបស់យើងនិងដើម្បីជំរុញពួកគេឲ្យចូលរួមជាមួយកងទ័ពហ្វុងជាការល្អយើងគួរចែករូបសញ្ញាទាំងនោះដល់ពួកគេរដ្ឋាភិបាលចិនមិនបានយល់ទាស់ទេនៅពេលដែលបានឮដំណឹងពីខ្ញុំគេក៏បានបញ្ជាឲ្យធ្វើរូបសញ្ញានេះចំនួនរាប់ពាន់ភ្លាមចេញពីរោងចក្រដ៏ប្រណិតមួយនៅពេលផ្ញើរូបសញ្ញានោះទៅទីក្រុងហាណូយដើម្បីបញ្ជូនបន្តទៅកម្ពុជាលោកអៀងសារីលោកជូនមុំបានបង្កើតឧបសគ្គពួកខ្មែរកុម្មុយនីសក្មេងៗដែលទៅមកពីសហភាពសូវៀតជេកូស្លូវ៉ាគីអាល្លឺម៉ង់ខាងកើតបារាំងបានថ្កោលទោសយ៉ាងខ្លាំងក្លាចំពោះសម្ដេចសីហនុនិងរបបរាជានិយមខ្មែរដែលជារបបស្របច្បាប់ដែលពួកខ្មែរក្រហមបានឆ្លៀតចម្រាញ់យកប្រយោជន៍ផ្ទាល់ខ្លួនដោយឥតអៀនខ្មាស់រូបសញ្ញាមិនត្រូវបានគេផ្ញើមកកម្ពុជាទេតែផ្ទុយទៅវិញត្រូវគេបោះចោលក្នុងធុងសម្រាមមានពេលមួយក្នុងរវាងពាក់កណ្ដាលឆ្នាំ1971ដោយមេខ្មែរក្រហមចាប់ផ្ដើមរឹតបន្តឹងការត្រួតត្រារបស់គេនៅក្នុងហ្វុងរណសេរីរួបរวมជាតិកម្ពុជាគេក៏ចាប់ដកពួកអ្នកសីហនុនិយមបណ្ដាពីតំបន់ដែលគេកាន់កាប់ព្រឹត្តិការណ៍នេះបានកើតឡើងព្រមគ្នាជាមួយនឹងដំណើរការធ្វើឲ្យមានការប្រែប្រួលដ៏ឆាប់រហ័សនៃរបបបដិវត្តនៅក្នុងតំបន់ហ្វុងកាន់កាប់នោះ2ឆ្នាំក្រោយមកខ្មែរក្រហមចាប់ផ្ដើមធ្វើការឃោសនាយ៉ាងធំធេងដើម្បីដកសេចក្តីទុកចិត្តពីសម្ដេចនរោត្តមសីហនុចំពោះមុខប្រជាជនខ្មែរតែផ្ទុយទៅវិញយួនកុម្មុយនីសនៅតែបន្តជួយគ្រប់គ្រងភារកិច្ចនយោបាយដល់សម្ដេចសីហនុនេះមិនមែនមានន័យថាក្រុងហាណូយចង់បានសីហនុមកកាន់អំណាចឡើងវិញនោះទេនាពេលនោះរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិក Henry Kissinger បានសម្ដែងឃើញនៅអាកប្បកិរិយាអាក្រក់នឹងការតាំងខ្លួនធ្វើចវាយរបស់លេដាក់ថូអ្នកជំនាញការការិយាល័យនយោបាយនៃប្រទេសនៅឥណ្ឌូចិនរបស់ទីក្រុងហាណូយចំពោះសម្ដេចសីហនុតាមសម្ដីលោក Kissingerថានៅក្នុងទស្សនកិច្ចរបស់សម្ដេចពេលថ្មីនេះនៅទីក្រុងហាណូយលេដាក់ថូបាននិយាយចំអកឲ្យសម្ដេចសីហនុនិងនិយាយអំពីការចូលចិត្តគ្រឿងប្រណិតឥតប្រយោជន៍របស់សម្ដេចសីហនុផងដែរលេដាក់ថូក៏បានបង្ហាញផងដែរដល់រដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិករូបនោះដែលនៅខ្សែភាពយន្តឯកសារមួយស្ដីអំពីទស្សនកិច្ចរបស់សម្ដេចសីហនុនៅតំបន់កាន់កាប់ដោយខ្មែរក្រហមនៅក្នុងប្រទេសកម្ពុជារដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកបានឃើញយ៉ាងច្បាស់នៅការតាក់ទិនរបស់សម្ដេចនរោត្តមសីហនុជាមួយនឹងការតស៊ូបដូរផ្ដាច់របស់ខ្មែរក្រហមរដ្ឋមន្ត្រីការបរទេសរូបនេះបានបន្ថែមទៀតថាបំណងធំរបស់លេដាក់ថូក្នុងការយកសម្ដេចសីហនុមកប្រើគឺជាមធ្យោបាយមួយសម្រាប់ធ្វើឲ្យខូចទឹកចិត្តនិងធ្វើឲ្យអន្តរាយដល់រដ្ឋាភិបាលលន់នល់សភាពខុសគ្នានៃការប្រើសម្ដេចនរោត្តមសីហនុរបស់យួនកុម្មុយនីសនិងខ្មែរកុម្មុយនីសមានមូលហេតុសំខាន់ពីរយ៉ាងទី1គឺបង្ហាញឲ្យឃើញនយោបាយស្មុគស្មាញប្រទាក់ក្រឡារបស់យួនបញ្ជាក់អំពីការយល់ច្បាស់របស់គេចំពោះផ្នត់គំនិតរបស់ប្រជាជនខ្មែរនិងមធ្យោបាយអត់ធ្មត់និងប្រយ័ត្នប្រយែងរបស់យួនក្នុងការយកខ្មែរប្រើដើម្បីផលប្រយោជន៍របស់គេអេរយាប័តដែលបានគុនគូទុករបស់មេដឹកនាំក្រុងហាណូយនេះបានត្រូវគេកត់ចំណាំឃើញជាពិសេសនៅពេលដែលសម្ដេចនរោត្តមសីហនុមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងចិនដែលយើងនឹងពិភាក្សានៅពេលក្រោយមូលហេតុទី2គឺឆ្លុះបញ្ចាំងនៅការខ្វះនយោបាយស៊ីជម្រៅរបស់ពួកខ្មែរក្រហមនៅក្នុងគោលបំណងចង់បន្ថយភារកិច្ចនយោបាយរបស់សម្ដេចសីហនុជាទូទៅពួកខ្មែរក្រហមខ្វះការអត់ធ្មត់ជាមួយយុទ្ធសាស្ត្ររបស់ហ្វុងពួកគេបានប្រើមធ្យោបាយយកទ្រឹស្ដីម៉ាក់លេនីនហៅថាអ្នកនិយមឆ្វេងក្មេងខ្ចីមកប្រើប្រាស់ក្នុងការឈោងចាប់យកអំណាច
ពួកគេមានការរៀបរែកក្នុងការសម្របសម្រួលនយោបាយបើទោះជាបណ្ដោះអាសន្នក្តីដែលជាយុទ្ធសាស្ត្រសម្រាប់ដណ្ដើមអំណាចនោះចាលោកអ្នកនាងស្ដាប់ជាទីមេត្រីនីតិប្រវត្តិសាស្ត្រស្ដីអំពីដំណក់ប្រេងយួនស្រក់លើក្រដាសសខ្មែរដែលលោកអ្នកនាងទៅតែបានតាមដានស្ដាប់ភាគទី5នៅពេលនេះចាប់តែប៉ុណ្ណេះសូមលោកអ្នករងចាំតាមដានស្ដាប់ភាគទី6ជាបន្តទៀតសូមអរគុណវិទ្យុខ្មែរប៉ុស្តិ៍សូមជូនកិច្ចសម្ភារចាលោកអ្នកនាងស្ដាប់ជាទីមេត្រីតទៅនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នៅកិច្ចសម្ភារស្ដីអំពីស្ថានភាពនយោបាយចុងក្រោយនៅប្រទេសកម្ពុជាចាដោយកិច្ចសម្ភារខាងលើនេះគឺអ្នកស្រីច័ន្ទសុជាតិនាយិកាស្ដីទីរបស់វិទ្យុខ្មែរប៉ុស្តិ៍ពីសហរដ្ឋអាមេរិករួមជាមួយនឹងវាគ្មិនគឺលោកបណ្ឌិតសូណារ៉ូដែលជាអតីតជំនួយការផ្ទាល់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាចង់ដឹងថាតើកិច្ចសម្ភាររបស់អ្នកស្រីច័ន្ទសុជាតិជាមួយនឹងលោកបណ្ឌិតសូណារ៉ូមានអត្ថន័យនិងខ្លឹមសារយ៉ាងណានោះដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នៅកិច្ចសម្ភារនេះដូចតទៅសួស្ដីប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនៅពេលនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់នៅកិច្ចសម្ភាររវាងនាងខ្ញុំច័ន្ទសុជាតិនាយិកាស្ដីទីវិទ្យុខ្មែរប៉ុស្តិ៍ជាមួយនឹងលោកបណ្ឌិតសូណារ៉ូជាអតីតជំនួយការផ្ទាល់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីពេលកន្លងមកកិច្ចសម្ភារនេះគឺនិយាយអំពីស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្ននាងខ្ញុំសូមជម្រាបសួរលោកបណ្ឌិតសូណារ៉ូចា៎បាទសូមជម្រាបសួរអ្នកស្រីច័ន្ទសុជាតិនាយិកាស្ដីទីនៃវិទ្យុខ្មែរប៉ុស្តិ៍បាទនាងខ្ញុំមានសំណររីករាយណាស់ដែលបានទទួលការអនុញ្ញាតអំពីលោកបណ្ឌិតដើម្បីធ្វើបទសម្ភាសន៍ទាក់ទងនឹងស្ថានភាពនយោបាយថ្មីនៅក្នុងប្រទេសកម្ពុជាយើងចា៎និយាយអញ្ចឹងថ្មីនេះនាងខ្ញុំបានឃើញសេចក្តីប្រកាសរបស់ប្រធានចលនាអំណាចពលរដ្ឋខ្មែរលោកសួនសេរីរដ្ឋាចេញផ្សាយជាព័ត៌មានដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរបានជ្រាបក្នុងឱកាសរំលឹកខួបឆ្នាំទី4នៃចលនារបស់លោកដែលប្រកាសថានឹងឈានទៅបង្កើតគណៈបកនយោបាយមួយក្នុងឆ្នាំ2014នេះចា៎អញ្ចឹងតើលោកបណ្ឌិតមានការចាប់អារម្មណ៍ដូចម្ដេចដែរចំពោះបញ្ហានេះចា៎បាទជាបឋមខ្ញុំសូមជម្រាបសួរចំពោះប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសហើយខ្ញុំបាទសូមបញ្ជាក់ជាដំបូងថាខ្ញុំពុំដែលធ្លាប់ស្គាល់ពុំដែលធ្លាប់ជួបជាមួយនឹងលោកស៊ុនសេរីរដ្ឋាក៏អត់ដែលស្គាល់អីទេតែគ្រាន់តែជាបានតាមដានព័ត៌មានអញ្ចឹងហើយក៏សូមធ្វើការអនុញ្ញាតដើម្បីធ្វើការវិភាគបន្តិចមុននឹងវិភាគខ្ញុំសូមរំលឹកអំពីប្រវត្តិសាស្ត្រខ្មែរបន្តិចគេថាចាប់ពីសម័យអាណានិគមនិយមបារាំងដែលមកលើទឹកដីកម្ពុជាយើងនៅឆ្នាំ1863រហូតដល់បច្ចុប្បន្ននេះហៅថាការវិវត្តនៃកម្លាំងនយោបាយនៅកម្ពុជាយើងខ្ញុំបានចងក្រងនៅក្នុងសៀវភៅនិពន្ធថ្មីនេះរបស់ខ្ញុំគឺឃើញថាមានចលនាធំ3ចលនា3ដែលធំហ្នឹងគឺថាទី1គឺជាចលនារាជានិយមចលនារាជានិយមនេះគឺជាក្រុមដែលជឿជាក់ទៅលើបុណ្យបារមីនៃព្រះមហាក្សត្រចលនានេះធំណាស់ហើយក្នុងប្រវត្តិសាស្ត្រជាង100ឆ្នាំចលនានេះដើរតួយ៉ាងសំខាន់ណាស់ហើយចលនាទី2នៅក្នុងប្រទេសយើងគឺចលនាប្រជាធិបតេយ្យសេរីចលនាប្រជាធិបតេយ្យសេរីនេះគឺជាចលនាដែលប្រជាពលរដ្ឋខ្មែរជឿជាក់អំពីគេហៅថាដំណើរទិសដៅនយោបាយរបស់ប្រទេសកម្ពុជាយើងទៅតាមទិសសេរីនិយមពហុបកហើយប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សជាដើមហើយចលនាទី3គឺចលនាគេហៅថាក្រមបកប្រជាជនឬក្រមប្រជាជនដែលចលនានេះគឺជាចលនាមានចរិតជាកុម្មុយនីសពីដើមជាកុម្មុយនីសហើយមានប្រភពចេញមកពីបកកុម្មុយនីសវៀតណាមបកកុម្មុយនីសឥណ្ឌូចិនដែលបង្កើតឡើងដោយងៀកឯកគុកដែលជាហូជីមិញបច្ចុប្បន្ននឹងឯងហើយនៅក្នុងប្រវត្តិសាស្ត្រខ្មែរយើងសម័យជាង100ឆ្នាំមកនេះគឺចលនាទាំង3នេះតែងតែមានការតស៊ូអំណាចគ្នាសម្បើមណាតស៊ូអំណាចគ្នាណាគឺថាដណ្ដើមអំណាចហើយចលនាទាំង3នេះធ្លាប់កាន់កាប់អំណាចដូចគ្នារាជានិយមក៏ធ្លាប់កាន់កាប់អំណាចរដ្ឋពួកប្រជាជនដែលសពថ្ងៃនេះកំពុងកាន់កាប់អំណាចរដ្ឋហើយពួកដែលសេរីនិយមក៏ធ្លាប់កាន់កាប់អំណាចរដ្ឋដែរដូចជាគណៈបកប្រជាធិបតេយ្យពីដើមកាន់អំណាចហ្នឹងហើយក្រោយមកសម័យសាធារណរដ្ឋលន់នល់ហ្នឹងក៏ជាពួកដែលសេរីនិយមនឹងឯងក៏ប៉ុន្តែខ្ញុំសូមការអនុញ្ញាតត្រឡប់មកបញ្ហាដែលក្រុមនៃចលនាហៅថាខ្មែរ People Power នេះកម្លាំងអំណាចពលរដ្ឋខ្មែរបាទ
ក្រុមនេះបើយើងមើលអំពីនិន្នាការរបស់គាត់ក៏មិនខុសជាមួយនឹងការក្រុមសង្គមជាតិទេគណៈបកសង្គមជាតិគឺគាត់មានទិសដៅទៅរកលទ្ធិសេរីនិយមហើយទិសដៅទៅរកប្រជាធិបតេយ្យហើយទិសដៅក៏គាត់គឺទៅរកទីផ្សារសេរីជាដើមអញ្ចឹងពីរក្រុមនេះមានគោលដៅអាចនៅក្នុងចលនាប្រជាធិបតេយ្យសេរីនេះឯងក្រុមសេរីនិយមនេះឯងតែនៅក្នុងក្រុមសេរីនិយមអាចចាត់ទុកថាគណៈបកសង្គមជាតិនេះគឺជាក្រុមសេរីនិយមកណ្ដាលចំណែកក្រុមដែលបោះលោកស៊ុនសេរីរដ្ឋានេះអាចចាត់ទុកថាជាក្រុមជ្រុលនិយមឬក៏ក្រុមសេរីនិយមគេហៅថាក្រុមស្ដាំហើយយើងហៅក្រុមស្ដាំជ្រុលពីព្រោះថាហេតុអ្វីយើងហៅថាស្ដាំជ្រុលពីព្រោះដោយសារនិន្នាការនៃក្រុមរបស់លោកគឺឧទាហរណ៍យើងអាចយកនយោបាយពីរយើងឃើញថាមានលក្ខណៈជ្រុលគឺនៅត្រង់ថាទី1គាត់មិនជឿជាក់ទៅលើការបោះឆ្នោតទេគាត់ទាមទារឲ្យមានពហិការក្នុងការបោះឆ្នោតហើយមិនអនុញ្ញាតកុំឲ្យប្រជាពលរដ្ឋចូលរួមបោះឆ្នោតព្រោះគាត់អត់ជឿជាក់ទៅលើមធ្យោបាយបោះឆ្នោតដែលសប្តាហ៍ថ្ងៃនេះទេហើយទី1ទី2ទៀតក្រុមរបស់គាត់បើបានអំណាចរដ្ឋគាត់នឹងកែប្រែទៅជារបបសាធារណរដ្ឋបានន័យថាគាត់ប្រែរបបនយោបាយតែម្ដងចឹងហើយអាចចាត់ទុកថាគាត់ដើរក្នុងកម្រិតមួយដែលស្ដាំនិយមជ្រុលណាបាទហើយចំណែកក្រុមដែលសង្គមជាតិបច្ចុប្បន្នគឺជាក្រុមស្ដាំនិយមកណ្ដាលដែលមានប្រជាពលរដ្ឋខ្មែរគ្រប់គ្រងជាទូទៅចឹងនៅចំណុចនេះខ្ញុំសូមជម្រាបថាការបង្កើតរបស់លោកស៊ុនសេរីរដ្ឋានេះអាចធ្វើឲ្យប៉ះពាល់ខ្លះមកដល់កុលជាតិដោយសារបញ្ហាយើងដឹងហើយបច្ចុប្បន្ននេះត្រូវការប្រមូលផ្ដុំសម្លេងឆ្នោតទូមួយសម្លេងពីរសម្លេង10សម្លេង100 1000សម្លេងក៏ដោយគឺដើម្បីវាយផ្ដាច់យកឈ្នះទៅលើក្រុមគេហៅថាក្រុមប្រជាជនដែលជាក្រុមគណៈបកកុម្មុយនីកំពុងកាន់អំណាចសប្តាហ៍ថ្ងៃនេះអតីតកុម្មុយនីហើយគាត់កំពុងតែកាន់អំណាចផ្ដាច់ការហើយក៏ដូចជាដឹកនាំប្រទេសតាមលទ្ធិប្រជាធិបតេយ្យឲ្យបានត្រឹមត្រូវទេនោះចឹងហើយខ្ញុំជឿថាការបង្កើតរបស់ក្រុមដែលហៅថាអនាគតជាគណៈបកអំណាចពលរដ្ឋខ្មែរនេះវានឹងធ្វើឲ្យសម្លេងបីក្រុមសេរីនិយមដែលជាក្រុមស្ដាំនេះបែកសម្លេងខ្លះទៅអនាគតបាទចាសូមអរគុណលោកបណ្ឌិតឥឡូវនេះចំពោះប្រសាសន៍របស់លោកបណ្ឌិតនេះពេលបច្ចុប្បន្ននេះបើតាមនាងខ្ញុំបានដឹងគឺមានគណៈបកពីរហើយមិនចឹងហ៎ចាដែលត្រៀមនឹងបង្កើតឡើងគឺទី1គណៈបកសង្គមរាជាធិបតេយ្យរបស់ព្រះអង្គម្ចាស់ស្ដេចក្រមព្រះនរោត្តមរណរដ្ឋហើយថ្មីនេះគឺគណៈបកទី2នេះគណៈបកអំណាចពលរដ្ឋខ្មែររបស់លោកស៊ុនសេរីរដ្ឋាអញ្ចឹងការបង្កើតគណៈបកទាំងអស់នេះមានបាតដៃរបស់លោកហ៊ុនសែនលោកចូលអន្តរាគមន៍ដែរឬអត់បើតាមទស្សនៈផ្ទាល់របស់លោកបណ្ឌិតចានៅត្រង់ចំណុចនេះយើងត្រូវយល់អំពីនយោបាយលោកហ៊ុនសែនគឺកន្លងមកជានិច្ចជាកាលនយោបាយហ៊ុនសែនគឺនយោបាយទាំងក្នុងគណៈបកប្រជាជនក៏ដោយទាំងជាមួយនឹងគណៈបកប្រឆាំងក៏ដោយគឺគាត់អនុវត្តនយោបាយហៅថាបំបែកបំបាក់ដើម្បីត្រួតត្រាជានិច្ចជាកាលហើយយើងឃើញហើយក្នុងរយៈពេលកាន់អំណាចជាង20ឆ្នាំ30ឆ្នាំកន្លងមករបស់គាត់មិនមែនក្រុមលោកហ៊ុនសែនខ្លាំងពេកទេមិនមែនគាត់ខ្លាំងទេតែបើសារក្រុមប្រឆាំងនឹងវាខ្សោយមិនមែនខ្សោយដោយសារអីដោយសារការបែកបាក់នេះឯងបែកជាក្រុមជាជំរាកអញ្ចឹងហើយឥឡូវនេះឧទាហរណ៍ដោយក្រុមរបស់ព្រះអង្គម្ចាស់នរោត្តមរណរដ្ឋដែលគាត់គឺមាននិន្នាការជាក្រុមរាជានិយមនេះឯងហើយដែលខ្ញុំនិយាយថាមិញនៅក្រុមចលនានយោបាយនៅខ្មែរមាន3ក្រុមធំៗហ្នឹងរាជានិយមគឺជាក្រុមនៅកណ្ដាលពួកក្រមប្រជាជនគឺជាក្រមឆ្វេងនិយមរាជានិយមនៅកណ្ដាលហើយក្រមសេរីនិយមគឺស្ដាំនិយមค่ะអញ្ចឹងហើយពួករាជានិយមនេះកន្លងមកក៏ដើរតួយ៉ាងសកម្មណាស់ក្នុងដំណើរនយោបាយនៅកម្ពុជាតែហេតុអ្វីបច្ចុប្បន្ននេះមានការស្រុតចុះមិនមែនមកពីរឿងថាស្រុតចុះនឹងមកពីរឿងថាឃើញប្រជាជនជប់គាំទ្របោះឆ្នោតទៅដល់គណៈបករាជានិយមចាត់ទុកថាជាការស្រុតចុះនោះទេតាមដែលខ្ញុំស្រាវជ្រាវគឺឃើញថាដោយសារបច្ចុប្បន្ននេះប្រទេសកម្ពុជាបានដណ្ដើមមករបបរាជានិយមមកវិញហើយមានស្ថាប័នបរិបល្ល័ង្កមានស្ថាប័នរាជានិយមគ្រប់គ្រាន់ហើយអញ្ចឹងហើយប្រជាជនមានការពេញចិត្តហើយយល់ថាបេសកកម្មនេះវាបានចប់ហើយអញ្ចឹងហើយរាល់ថ្ងៃនេះប្រជាជនដែលគ្រប់គ្រងក្រមរាជានិយមនេះភាគច្រើនបំបែកកម្លាំងងាកទៅខ្លះទៅគ្រប់គ្រងគណៈបកប្រជាជនតែមួយភាគធំ
គឺងាកទៅគ្រប់គ្រងគណៈបកដែលខាងស្ដាំនិយមគឺខាងសេរីនិយមរបស់គណៈបកសង្គមជាតិនេះឯងចឹងគណៈបកសង្គមជាតិឡើងប្រជាប្រិយភាពយ៉ាងខ្លាំងក៏ដោយសារមានមួយភាគធំនៃក្រុមអ្នករាជានិយមងាកមកគ្រប់គ្រងដោយសារលោកហ៊ុនសែនប្រហែលជាគាត់គិតឃើញរបៀបនេះហើយបានគាត់ឥឡូវនេះគាត់ជំរុញឲ្យសម្ដេចក្រមព្រះឬក៏សម្ដេចក្រមព្រះនឹងបានទទួលសញ្ញាទទួលការលើកទឹកចិត្តដើម្បីចេញមកបង្កើតគណៈបកគឺគោលដៅគឺឃើញច្បាស់ណាស់គឺព្រះអង្គខិតខំធ្វើយ៉ាងណាប្រមូលក្រុមដែលគ្រប់គ្រងរាជានិយមនឹងឲ្យបានត្រឡប់មកវិញខ្លះហើយយើងដឹងស្រាប់ហើយការតស៊ូអំណាចរវាងគណៈបកសង្គមជាតិនិងគណៈបកប្រជាជនកម្ពុជាតាមតឹងណាស់ឧទាហរណ៍គណៈបកប្រជាជនកម្ពុជាមានកម្លាំងគ្រប់គ្រង10គណៈបកសង្គមជាតិមានកម្លាំងគ្រប់គ្រងប្រហែលជា12 13តែឧទាហរណ៍បើសិនជាសម្ដេចក្រមព្រះដកមួយភាគចេញហើយឧទាហរណ៍ក្រុមលោកស៊ូនសេរីរដ្ឋាដកមួយភាគចេញអញ្ចឹងហើយកម្លាំងគណៈបកសង្គមជាតិចុះតែ CPP គេនៅដដែលអញ្ចឹងហើយយើងឃើញពលរយៈភាពកម្លាំងនឹងមានបញ្ហាអញ្ចឹងហើយបានថាទៅអនាគតនេះយើងឃើញថាលោកហ៊ុនសែននេះទោះបីជាខ្ញុំមិនចោទប្រកាន់ទេថាឧទាហរណ៍ថាលោកស៊ុនសេរីរដ្ឋាឬសម្ដេចក្រមព្រះមានចូលដៃចូលជើងមួយហ៊ុនសែនឬអត់អាចមានអាចអត់តែគោលដៅនៃការបង្កើតគណៈបករបស់មនុស្សទាំងពីរនេះគឺសុទ្ធតែចំណេញទៅដល់នយោបាយរបស់ហ៊ុនសែនទាំងអស់អានឹងជាការគ្រោះថ្នាក់ណាស់សម្រាប់យើងដែលយើងត្រូវតែមើលឃើញថាចំណេញទាំងអស់គឺត្រង់ថាបំបែកសម្លេងចេញមកភាគច្រើនគឺចេញមកពីសង្គមជាតិនេះឯងអញ្ចឹងហើយយើងត្រូវតែមានការចាប់អារម្មណ៍រឿងហ្នឹងតែយើងក៏មិនទុតិធិនិយមពេកដែរពីព្រោះឧទាហរណ៍ថាបើសិនជាអាណត្តិក្រោយសង្គមជាតិមានឱកាសឈ្នះឆ្នោតសម្បើមណាស់បច្ចុប្បន្ននេះនោះគឺថាគាត់អាចឈ្នះឆ្នោតស្រាប់តែសម្ដេចក្រមព្រះគណៈបកគាត់បាន1ឬ2កៅអីដែរពីព្រោះក្រុមរាជានិយមតែងតែតូតុនទៅតាមគណៈបកណាឈ្នះឆ្នោតបើកុម្មុយនីសឈ្នះគាត់តាមកុម្មុយនីសបើសេរីឈ្នះជាការគាត់តាមសេរីដែរមិនមែនអត់ទេអញ្ចឹងហើយយើងក៏អាចបង្កើតជារដ្ឋាភិបាលចម្រុះមួយដែលជៀសផុតពីការចោទប្រកាន់ថាជារដ្ឋាភិបាលឯកបកដោយសពថ្ងៃសង្គមជាតិចោទប្រកាន់ទៅលើគណៈបកប្រជាជនថាបាទគណៈបកប្រជាជនហ្នឹងថាឯកបកដែលពីព្រោះថាដឹកនាំតែម្នាក់ឯងអញ្ចឹងហើយខ្ញុំថាទោះបីយ៉ាងណាក៏ដោយការបង្កើតរបស់គណៈបកតូចៗនេះហើយទៅអនាគតអាចលោកហ៊ុនសែនគាត់ជំរុញឲ្យមានការបំបែកផ្ទៃក្នុងគណៈបកសង្គមជាតិឬក៏ស្អីទៀតក៏ប្រើប្រាស់គ្រប់មធ្យោបាយទាំងការគៀបសង្កត់ទាំងបនសាក់លៀបសការៈទាំងលុយកាក់ដើម្បីធ្វើឲ្យបែកបាក់ខ្ទេចទីអញ្ចឹងដើម្បីគាត់យកចំណេញក្នុងព្រៀបនយោបាយដែលកម្លាំងតុល្យភាពនយោបាយនៅប្រទេសកម្ពុជាហ្នឹងបាទចាលោកបណ្ឌិតពេលកន្លងមកនេះនាងខ្ញុំបានមើលសិភៅរបស់លោកបណ្ឌិតដែលបានផ្ញើមកឲ្យនាងខ្ញុំចាសិភៅនេះគឺមានចំណងជើងថាការវិវត្តកម្លាំងនយោបាយនៅកម្ពុជាឈានទៅការតស៊ូអំណាចឆ្នាំ2013ហើយបើតាមទស្សនៈលោកបណ្ឌិតដែលបានតាមដាននយោបាយក៏ដូចនឹងការសរសេរសិភៅអំពីការវិវត្តនឹងណាតើលោកបណ្ឌិតយល់ដូចម្ដេចអាចនិទាស់បានទេតាក់ទងនឹងអនាគតខាងមុខនេះតើការវិវត្តកម្លាំងនយោបាយនៅកម្ពុជាអាចវិវត្តទៅតាមរបៀបណាឬក៏ទិសណាលោកបណ្ឌិតសូមជើញមានប្រសាសន៍តាក់ទងបញ្ហានេះចា៎បាទអរគុណណាស់ហើយចំពោះបញ្ហាទៅអនាគតវាអាច2 3 4ឆ្នាំទៅមុខនេះនឹងមានការបោះឆ្នោតហើយការប្រកួតប្រជែងក៏មានលក្ខណៈតឹងតែងណាស់តានតឹងណាស់ពីព្រោះថារវាងក្រមទាំងពីរយើងដឹងហើយនិន្នាការនយោបាយនៅប្រទេសកម្ពុជាយើងដែលមានចលនានយោបាយ3នោះឥឡូវនេះហាក់ដូចជាប្រជាជនចង់ជំរុញឲ្យទៅជានិន្នាការតែពីរធំប្រកួតប្រជែងគ្នាភាគច្រើននៅប្រទេសដទៃក៏ចលនាវាទៅអញ្ចឹងដែរឧទាហរណ៍ដូចសហរដ្ឋអាមេរិកអញ្ចឹងឥឡូវមានតែគណៈបកធំពីរឯងសាធារណរដ្ឋនិងប្រជាធិបតេយ្យគណៈបកមួយតំណាងឲ្យពួកអ្នកក្រគណៈបកមួយទៀតតំណាងឲ្យក្រុមអ្នកមាននិងអ្នកកណ្ដាលចឹងហើយវាតស៊ូជាមួយគ្នាចំណែកប្រទេសកម្ពុជាយើងចឹងដែរបន្ទាប់ពីអ៊ុនតាក់មកបោះឆ្នោតមានគណៈបកជាង20 100ពេលខ្លះមានជាង30 40 50តែយូរទៅគណៈបកលពេះរបស់តូចតាចហ្នឹងគឺបែកអស់ហើយដោយសារប្រជាជនងាកមកគ្រប់គ្រងតែគណៈបកណាធំដើម្បីបុកកម្លាំងគ្នាតទល់ជាមួយគ្នាជាមួយដើម្បីជាពិសេសបច្ចុប្បន្ននេះប្រជាពលរដ្ឋខ្មែរដែលយល់ឃើញនៃគ្រោះថ្នាក់របស់ប្រទេសជាតិដែលយល់ឃើញអំពីគ្រោះថ្នាក់នៃលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សត្រូវគេរំលោភនានាហ្នឹង
cái phẩm mô đông cầm lăng chung vinh cái nạp bạc sân cô chiết ní đầm bấy to tô chỉ mới nâng cái nạp bạc dưới chân Campuchia chân hai chung vô thà tơ à ná cốt ní chi mình phót pí nên người ca khai tập pol pí to su nâng kia nâng tà đái lên chấm nay cái nạp bạc tô chân mạo đôi chỉ trung ra ở đất rồi còn lục xuân cái đấy tha nhưng chưa thà mình chốt chơi không stan ca này tê tụ bay chỉ quạt không băngอย่างnàng đó vì bố bắt bọn này bị chỉ bố rọt máy vô cho ba na quạt phẩm mô đông cầm lăng đầm bấy vay đắt lừa bánh hà môi chân bánh hà trong nơi ta chưa thá cái nạp bạc na để chân mau tốt như tê ba chỉ bọn này bầm miên và sự thiệp trong ca của cô phải chèn để hai rồi thay chuồn cá sân tầm mình ban ấy được không tái xua tha miên và giáo nơi tầm miên và giáo ở hôn san tại đài đời xa ấy ô ti ho nhung sông chủng điệp sấy ta nơi khai cật đào tranh nát kia tay mùi rối ha sắp sầm lệ nghe ban mùi sẵn nặng để mùi cái ấy để trong của tôi kia đó chân hay ô ti ho thằng nó khai cật đào Rung ra đấy con ai của mô ban mà pon sầm lênอย่างสโลปีปอนสำเร็จมันbịบ้าđấyจังไงคนโยมมาปอนปีปอนสำเร็จปีสังกัวเช็ดก่อนอาเธอสังกัวเช็ดบัดมวยกับไอ้ได้จังไงเหมือนรักกรุธนักนะจังปัญหาเรื่องนั้นยมทาจีปัญหามวยยังแต่เมื่อคืนได้ทาจีละใบมีอยู่ใบลูกคนซ้ายจงใบเอามีเมียนกำตัวจังนะบ้าจ้าออกคนนะหลวงมันเด็ดแต่บานเบาะสายแบบพลือบีจำหนักนี่แล้วจีจงคล้อยตอนลมดัดเมียนอันอุตสาหไว้ดำไปจุ่มเรียบจูนดอยบองปอนไปเชียร์ประวัติยืงดำไปเอาลูกยุลแตะตัวหนึ่งกาบังการในขณะปะดูชนะจ้ะบาทยมสมอกุลให้สิทธิ์นโยบายบองไปเชียร์ประวัติบังการขณะปะเชียร์สิทธิ์บอกเกออดเมียนนะคอร์ดบานเต้ในขนมเหล็กติไปเชียร์ตะปไตก่อนวันตายไปเชียร์ประวัติมาถือยุลดังท่าปัญหาจำบองดำใบดอกสลายปัญหาประเทศเชียร์ครัวถนัดบอประเทศเชียร์ปัญหาเนียได้ตรดอกสลายจีบันต้นนี่โดยเชี่ยเรื่องปัญหาบอประเทศลินเปียนจากใดปัญหาอันเตาปุเวกเขาฉบับปัญหาปุกกลุยครัวซาในยุมปะปุในยุมรัฐบาลซาที่หนักคลายตัวจีรัฐบาลครัวซาหนักปัญหาจรนักเอ็กซ์การในประเทศกัมพูชีเตรียมตีในการดอกสลายโดยเฉพาะประเทศปุโรไอขมายมันอาจบ่มใบสำเร็จจังบานนี่ยังเจอติดตั้งจักรถาสามกี้กำลังให้ใบบักสามกี้คือสลับจากออกเนี่ยจังให้ยังเจอแต่กลุ่มเชื่อแต่เลือขณะปะนาดอตีถือผมโม่พดมกำลังจากอ้อมมอกเอาสังโกจิตดำใบสังโกจิตไว้ตัดตัดจงกรอยบรรทบปีสังโกจิตกันกัดบ้านอำนาจรอดหายกายปลายรัชนาสมพรกายปลายระเบียบบอชนอดกายปลายนิติวิธีในฉบับเนี่ยยุติธรรมสังคมเนี่ยบ้านเจริญเฮ้ยขณะปะดอตีกุ้งแต่เมียนเอาก้าดำใบชนะชนะลางไงกรอยลางมันต่อแต่เตี้ยเต้แต่ปัจจุบันนี้อ๋อโลกกลุ่มกึศอมปีประยาวครูไอ้เลยซอแต่กึศอมปีประยาวเช็ดผมโม่พระองค์กำลังสั้นดำใบกายปลายวิสนาบประเทศยืนกายปลายและที่ไปเจ็ดกับตายยืนได้เลยสรู้สั้นไปได้สรู้ให้อ๋อโลกกุ้งแต่เมียนเอาก้าให้โลกซุนเสด็จท่าก็ก่อนในเขมรก็เมียนเอาก้าเนี่ยดอตียืดแบบจีปรดขมายจากอ๋อแต่ใต้แต่เมียนเอาก้าแบบสันจีประเทศยืนเมียนดำนาการนโยบายและที่ไปยึดตับใจตรำเตอแต่ปัจจุบันนี้เนี่ยในเนี่ยนามีนเอาการเป็นอ้อไปพวกระบบราชการกิโตโกนโตเจ้าคือมันเอายังเฉียดโจขนมปอนระบบเกที่จังไงยังเดือดโยธาถือแต่กลัวเกอบ้านสั้นจังไงยมส่งอ่อมเปียวเนี่ยดักขาดเอาไปจีบรถขมายเตอแต่วิ่งทะลงซามากีตายมวยกลุ่มใบเชงใบสดำกลุ่มตอนกิดเนี่ยนะตัวเก่งเย่ละอ้อไม่กระดอยตัวเก่งท่าไม่กระดอยยังถือแต่พุ่งกำลังมวยดับใบไว้ประดักขนมบัดตักนิสันก็เอาคนได้ชมท่ากระลองมอกนี่บัดสันจีบองโอนนะจงยุลมปีดำนาวิวัฒกำลังนโยบายจะเผยพวกยมบ้านนี่ปนลางนี่คือถ้าดูเนี่ยสไลบ้านเคยไงคือท่าเมียนอัฐประยาจรานักสำหรับยืงศึกษาปีสงคมขมายขนมระยะเปป่าไฮ30 ឆ្នាំឬក៏100 ឆ្នាំចុងក្រោយនេះហើយក៏មានសំណុំពរច្រើនvìបងប្អូននៅអូស្ត្រាលីចង់ជីវសភៅនេះអញ្ចឹងហើយខ្ញុំផ្ញើសភៅទៅនៅកន្លែងលោកធឿនរតនាលោកធឿនរតនានៅអូស្ត្រាលីបើសិនជាបងប្អូនណានៅអូស្ត្រាលីគាត់ចង់ជីវគាត់អាចតាក់ទងផ្ទាល់មួយលោកធឿនរតនានៅរដ្ឋ Melbourne ហើយទូរស័ព្ទរបស់គាត់គឺ469 976 925បាទហើយចំណែកបងប្អូននៅលើសកលលោកទាំងអស់នៅសហរដ្ឋអាមេរិកក៏ដូចជានៅទ្វីបអឺរ៉ុបក៏ដូចជាបណ្ដាប្រទេសដទៃទៀតចង់តាក់ទងជាមួយលោកខ្ញុំបាទសូណារ៉ូដើម្បីជីវសភៅនេះគឺតាមលេខ714 868
បាទសូមអរគុណចំពោះការគ្រប់គ្រងយ៉ាងខ្លាំងក្លារបស់បងប្អូនប្រជាពលរដ្ឋខ្មែរហើយមានអ្នកខ្លះជាវសិភៅមិនមែនឲ្យតែតម្លៃតែមួយតម្លៃ$22នោះទេឲ្យជួនកាលក៏100ឬ200លោកកេនសូយ៉ាលោកពៅលោកនេះច្រើនណាស់ដែលបងប្អូនខ្មែរមានសន្តានចិត្តជាមួយរូបខ្ញុំសូមអរគុណជាថ្មីម្ដងទៀតសូមជូនពរនៅក្នុងឱកាសឆ្នាំថ្មីខ្មែរនៅខាងមុខនេះសូមឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរឲ្យទួលបានជោគជ័យវិញធ្លុងកម្លាំងមហាសាមគ្គីជាតិឲ្យបានជាធ្លុងមួយកុំតន់ងាកឆ្វេងងាកស្ដាំអីសិនអស់លោកអ្នកណាមានមហិច្ឆតានយោបាយនានាកុំតន់ងាកទៅណាប្រមូលផ្ដុំឲ្យសង្គ្រោះជាតិឈ្នះសិនពេលសង្គ្រោះជាតិឈ្នះពេលសង្គ្រោះជាតិបើកផ្លូវឲ្យមានដំណើរការស្រួលប្រទេសយើងស្រួលហើយអស់លោកមានមហិច្ឆតាចង់ធ្វើនយោបាយ10-20ឆ្នាំទៀតយ៉ាងស្រួលតែឥឡូវនេះបើសិនជាយើងមិនព្រមរំដោះជាតិយើងទេចេញពីបរទេសឈ្លានពានចេញពីរបបផ្ដាច់ការបកពួកនិយមគ្រួសារនិយមនេះទេជីវិតអស់លោកទាំងអស់គ្នាដែលបំបែកក្រុមតូចនេះក៏អត់មានន័យអីទាំងនោះបានត្រឹមតែស៊ីឈ្នួលគេបានត្រឹមតែជាកូនអុករបស់គេកូនអុកនយោបាយរបស់គេដើម្បីគេប្រើទោះបីអស់លោកមិនមានឆន្ទៈចង់ធ្វើកូនអុកឲ្យគេក៏ដោយតែធៀបពិតអស់លោកក៏ខ្លាចទៅជាកូនអុកនយោបាយចំណេញឲ្យនយោបាយរបស់គេទៅហើយពីព្រោះអស់លោកបំបែកសម្លេងចេញពីសង្គមជាតិមានន័យថាដូចជួយហ៊ុនសែនផ្ដល់ទុករង្វាន់ឲ្យហ៊ុនសែនឡើងកាន់អំណាចបានណាស់ទៀតចឹងអស់លោកត្រូវតែមានទុកជាមួយនឹងប្រវត្តិសាស្ត្រអស់លោកត្រូវតែមានទុកជាមួយនឹងប្រជាពលរដ្ឋខ្មែរបាទសូមអរគុណចានាងខ្ញុំក៏សូមថ្លែងអរគុណលោកបណ្ឌិតសូណារ៉ូយ៉ាងជ្រាលជ្រៅបំផុតដែលលោកបានមានប្រសាសន៍តាក់ទងនឹងស្ថានភាពនយោបាយស្ដីអំពីការបង្កើតនៅគណៈបកតូចបន្ថែមនៅពេលនេះនាងខ្ញុំថ្លែងអំណរគុណលោកជាថ្មីហើយក៏សូមអរគុណដល់ប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ដែលបានទទួលសន្តាប់នៅកិច្ចសម្ភាសន៍រវាងនាងខ្ញុំជាមួយនឹងលោកបណ្ឌិតសូណារ៉ូនៅពេលនេះចាសសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលាបាទចាលោកអ្នកនាងស្ដាប់ជាទីមេត្រីជាបន្តសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នៅនាទីល្ខោននិយាយស្ដីអំពីប្រវត្តិសាស្ត្រដែនដីកម្ពុជាក្រោមនិងការតស៊ូរបស់លោកអុកញ៉ាសេនាបតីសឿនគុយភាគទី5ចាចង់ដឹងថាតើនាទីល្ខោននិយាយមានអត្ថន័យនិងខ្លឹមសារយ៉ាងណានោះដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅណែតើពួកឯងនៅឆោតធ្វើអីទៀតមិនកំឆាប់ចូលតែស្រែកគោពីក្រោយផ្ទះវាមកហើយបាក់លោកមិនគាត់លោកម្ចាស់យកគោខ្ញុំឯងលោកម្ចាស់ខ្ញុំតុងបងខ្ញុំនៅសល់តែគោមិនដឹងទេបាទលោកម្ចាស់យកវាទៅតើខ្ញុំបានអ្វីធ្វើប្រានេះចិញ្ចឹមកូនទីចាំអាយ៉ាលេងមិនយកគាត់จะដាច់ពោះឡាប់មិនខានទេលេងមិនខានទេពួកកងទ័ពឯងតែពួកតែធ្វើជុំលឿនពួកចាញ់លេងកញ្ចាស់ឯងមើលគោកំប៉ុងនេះខ្ញុំគោកំប៉ុងស្លេងទេលោកម្ចាស់អើយខ្ញុំមានតែកូនប្រុសទៅបែកអូនឯងអូយតែអញនឹងឲ្យកូនខ្ញុំវិញគាត់ឯងយកគោអញទៅណាមិនបានតែបើពួកឯងចាំយកគោអញចេញពីនេះណាខ្ញុំយកគាត់ឯងទៅតែចូលមកអញមិនខ្លាចថាចោលព្រៃឯងទេអញចាំមកអើយនេះទៅចាយទៅនេះកូនចាយទៅចាយដូចជាលឺសំឡេងអាវុធនៅម្ដងផ្ទះមានសុភាពហ្នឹងតោះពួកយើងចាប់តែមើលពួកអាចោះទៅយកអស់នោះវាដោះខ្ញុំមកប្រន់គោកបីដល់ភូមិយើងទៀតហើយណែពួកយើងឆាប់ចូលទៅជួយមានសម្រាប់ភ្លេចទៅតែបាត់មុខកុំឲ្យពួកវាស្គាល់ណាចាំចាំមើលឆាប់ដល់គោទៅក្រៅទៅលោកមេកូនលោកមេកូនទៅជួយចាំរត់ទៅណាមកទៅអាចក្រៃមកទៅអូយឆាប់មកខ្មោចពួកវាតែបីនាក់យកទៅចោលឲ្យឆ្ងាយពីទីនេះភ្លាមទៅនឹងដោះខ្ញុំសូមអរគុណលោកទាំងពីរហើយដែលមកជួយកូនខ្ញុំទាន់សុភាពការកុំអីកូនខ្ញុំមិនដឹងទៅជាយ៉ាងណាទេអរគុណហើយមិនអីទេមានឆាប់ជួយរកខ្សែចោះខ្មោចពួក3នាក់នេះទៅខ្ញុំនឹងអស់ពួកវាយកទៅចោលឲ្យឆ្ងាយចាហើយមកជួយបោះសម្បត្តិឈាមផងណាកុំឲ្យមានដានអីសោះមកទុកឲ្យខ្ញុំចោលកោវាដល់ដៃឯងចង់វាឲ្យចុះអ្នកខ្មោចចង្រៃនេះឆាប់ឲ្យចុះខ្សែមកឲ្យខ្ញុំបានហើយណែក្មួយតោះ
តោះពួកយើងតោះមកមានត្រូវតាណាទៅហ៎ម៉ៃវាឆាប់នាំកូនចូលទៅដីទៅទុកឲ្យខ្ញុំបងសម្អាតឈីអាចចោលព្រៃយួននេះឲ្យស្អាតបាតទៅឪវីប្រយ័ត្នតិចអីណាឪវីកូនចូលទៅគេងអស់ហើយតើឪវីដឹងទេថាអ្នកខ្លះហានពីអ្នកដែលមកជួយយើងមិញនេះគេជាអ្នកណាដែរហើយខ្ញុំធ្វើមិនដឹងទៅបើពួកគេបិទមុខចិត្តឈឹងចឹងប៉ុន្តែសន្ទុះដល់របស់ពួកគេដូចជារហ័សអស់ចាដល់ហើយម៉ៃវាបើតាមខ្ញុំស្មានណាពួកគេនឹងប្រកាសជាកូនចៅរបស់លោកចៅវាយគុយហើយមើលទៅមើលចោលសូម្បីតែខ្មោចទាហានយួនក៏ពួកគេអូសយកទៅចោលបំបត្តិបានដែរមិនទុកចោលនាំឲ្យជាប់ពិរុទ្ធទេម៉ៃវាឯងឆាប់ចូលទៅក្នុងផ្ទះទៅចាតិចលោកពួកអាយុនចង្រៃអស់នោះវាដើររកគ្នាវាហើយឃើញនោះនាំតែពិបាកទេចាហើយចុះឪវាឯងមិនក៏មិនចាំព្រឹកចាំធ្វើទៅទុកព្រឹកមិញកើតទៅម៉ៃវាទៅឆាប់ទៅក្នុងទៅយប់ជ្រៅណាស់ហើយណាចាតោះណាចៅខ្មោចពួកវានៅក្នុងព្រៃស្រោងខាងមុខនេះហើយចាក់ក៏បានដែរនេះជួយអុកគ្នាសិនទៅសុជាតិមកបោះចោលនេះសនឯងអុកខ្មោចឲ្យមួយនេះទៅចុះចាំគ្នាអុកខ្មោចឲ្យមួយនេះទៅចោលកណ្ដោះលោះបានតោះចោលត្រង់ហ្នឹងឲ្យឆាប់តិចណាតិចលើពួកវាដើរមកឃើញវីបងបានទេតិចតោះចាណែដូចជាលឺស្នូជើងសេះពីអ្នកនោះត្រឡប់មកវិញហើយទេដឹងប្រកាសជាស្នូជើងសេះរបស់លបងសុជាតិនិងលបងសំមកពីដើរខ្លំលើតាមភូមិហ្នឹងគឺពួកគេមែននេះមានកាយបានជាចន្ទ្រាទេវីនេះចន្ទ្រាមកមែនទេលបងសំខ្ញុំនឹងលបងនេះលបងសំទេវីលបងណាទេវីចន្ទ្រាសុខសប្បាយទេឪម៉ែយើងយ៉ាងម៉េចទៅហើយហ៎ចាឪនឹងម៉ែគាត់សុខសប្បាយទេតែម៉ែគាត់នឹកលបងខ្លាំងណាស់មួយថ្ងៃគាត់អង្គុយមើលតែផ្លូវលបងហ្នឹងហើយជាពួកអូនមកដល់របៀបណាពួកអូនជិះកង់មកណាហើយចុះមកទៅពីអ្នកនឹងទេហ៎នៅមានខ្ញុំម្នាក់ទៀតបងសុជាតិបងអូនបរិនក៏មកដែរបាទគ្មានបរិនម្នាក់នេះស្មានថាបងចន្ទ្រានិងបងទីវីរកកន្លែងនេះឃើញហីមែនហើយបងបរិនបកែនេះឆ្លាតដូចជាបងប្រុសគេអញ្ចឹងបាក់គ្មានបងបរិនទេម្ល៉េះពួកយើងច្បាស់ជាងវិញទៅដល់ណាដល់ណីមិនដឹងទេនេះត្រូវហើយអាយ៉ាអាកំហិលនេះបកែដំឡើងផងហីបើដូច្នេះកូនបងជពាក់គុណឯងម្ដងចុះបងអូនមិនទេនេះរដ្ឋាភិបាលមានរកអីឲ្យពួកគេស្រស់ស្រូបហើយនៅនេះពួកគេស្រស់ស្រូបឆ្អែតណាអាយ៉ាបើឆ្អែតហើយចាំត្រាទៅសម្រាប់នៅកន្លែងបងទៅចាំបងទៅសម្រាប់នៅកន្លែងណាវិញបងចេញទៅប្រតិបត្តិការនៅតាមភូមិក្បែរនេះសិននេះទីវីក៏អញ្ចឹងដែរទៅសម្រាប់កន្លែងបងទៅបងចេញទៅក្រៅបន្ទាយជាមួយនឹងសនចំណែករដ្ឋាក៏ចេញទៅក្រៅដែរឯបរិយនៅចាំកន្លែងលឺទីបាទមិនអីទេទុកចិត្តចុះចន្ទ្រានៅទីវីបញ្ញាប់ទៅសម្រាប់ទៅបើមានការអីឆាប់ត្រែងឲ្យបរិយហើយបើត្រូវការបន្ទប់ទឹកឬក៏ប្រើបន្ទន់នោះឲ្យបរិយជូនទៅណាដាច់ខាតកុំចេញទៅណាម្នាក់ឯងអសោះលឺទីក្រែងបង្វែងអញ្ចឹងបងទៅសិនណាចាស់លបងតោះយើងតោះចានេះពីនេះឯងទៅខាងនោះហើយយើងទៅខាងនេះណាបាទចាទៅយើងទៅយើងចារៀងរាល់ថ្ងៃយប់លោកចៅអាយគុយព្រមទាំងសហការីបាននាំគ្នាខិតខំប្រមូលអ្នកស្រុកឲ្យមកចូលរួមប្រជុំបង្កើតជាគណៈកម្មការភូមិនិងអ្នកដែលឃោសនាណែនាំបញ្យលអប់រំបងប្អូនខ្មែរទាំងអស់ឲ្យស្គាល់តម្លៃពិតចំពោះជាតិនិងព្រះពុទ្ធសាសនាឲ្យគោរពប្រតិបត្តិខ្ជាប់ខ្ជួនសម្រាប់អប់រំផ្លូវកាយវិជ្ជាចិត្តគឺជាចំណែកធំបំផុតក្នុងការបង្រួបបង្រួមគ្នាឲ្យមានសេចក្តីសន្តោសនិងសាមគ្គីចង់បាច់ជាធ្លុងមួយលោកបាននិយាយដាស់តឿនក្រើនរំលឹកប្រជាពលរដ្ឋខ្មែរឲ្យភ្ញាក់ស្មារតីក្រោកឡើងតស៊ូចាប់អាវុធការពារភូមិស្រុកដេញកំចាត់ចោលយន្តឈ្លានពានប្លន់ទឹកដីខ្មែរឲ្យចេញអស់ពីមាតុភូមិខ្មែរក្នុងពេលឆាប់នេះមនសិការដ៏ត្រជាក់របស់លោកចៅម៉ៃគុយ
ពឹងផ្អែកទាំងស្រុងទៅលើព្រះពុទ្ធសាសនាជាមូលដ្ឋានលោកធ្វើការផ្សព្វផ្សាយគ្រប់ភូមិស្រុកទាំងអស់គ្រប់បណ្ដារាជខ្មែរប្រុសស្រីបណ្ដៅឲ្យម្នាក់ភ្ញាក់ស្មារតីចេះឈឺចាប់ស្ម័គ្រចិត្តចូលរួបរមកម្លាំងកងទ័ពជាតិជាមួយនឹងលោកច្បាយគុយជាបន្តបន្ទាប់រៀងរាល់ថ្ងៃអ្នកខ្លះមានទ្រព្យសម្បត្តិច្រើនក៏បានធ្វើវិភាគទានជូនកងទ័ពជាតិដោយស្មោះនិងគាំទ្រយ៉ាងពេញទំហឹងតែក្នុងរយៈពេល1ខែប៉ុណ្ណោះកងទ័ពលោកច្បាយគុយបានកាន់ឡើង1ជា2ហើយមិនខ្វះខាតស្បៀងអាហារចិញ្ចឹមកងទ័ពឡើយជាមួយគ្នានេះដែរលោកបានចាត់ឲ្យលោកមេបញ្ជាការឲ្យរកគ្រូគុនដាវលំពេងគុណបងជាច្រើននេះមកបង្ហាត់បង្រៀនពលទាហានដែលទើបតែស្ម័គ្រចិត្តចូលមកថ្មីដើម្បីឲ្យពួកគេហាត់រៀនក្បួនយុទ្ធសាស្ត្រវាយលុកលួនក្រាបក្នុងសង្គ្រាមរីឯស្រីនាំគ្នាជួយសម្រួលដាវលំពេងបិទព្រួញទាំងយប់ទាំងថ្ងៃគ្មានខ្លាចក្តីនឿយហត់រហូតដល់បានទទួលលទ្ធផលក៏ដូចជាភ្នំអេហើយចុះណាមកអញ្ចឹងដូចជាលោកសុជាតិនិងលោកសមានទាំងទាហានមកទៀតផងអូលោកសុជាតិកុំអត់នេះទេគឺគ្នាសុខសប្បាយជាទេលោកមានកសអូបាទសុខសប្បាយជាទាំងអស់គ្នាទេប៉ុន្តែលោកជំទាវនោះមិនព្រមពិសាបាយតតែសោះអូអញ្ចឹងហ៎ដូចជានៅសំឡេងបងសុជាតិអូបងសុជាតិអូចាំទៅបងសុជាតិមែនតាលោកបងសុជាតិលោកបងតាចាំព្រីលោកបងសុជាតិចាំព្រីបាននឹកអូនខ្លាំងណាស់ណាអូនទៅចាំងដែរអូនព្រៃអស់ខ្លាំងណាស់ដល់គេដល់ត្រឡប់មកវិញដល់សុខសប្បាយបែបនេះជំរាបសួរលោកជំទាវចាលើកដៃថ្វាយព្រះសុខសប្បាយទេមីងស៊ីណាចាមីងសុខសប្បាយធម្មតាហើយចុះចំណាយទីវិញចាមិនអីទេពួកយើងដណ្ដើមបានជោគជ័យលើកងទ័ពយន្តឲ្យលោកជំទាវជាពិសេសលោកម្ចាស់បានកាត់ក្បាលមេទ័ពយន្តឈ្មោះអង្គបូននោះទៀតផងឥឡូវលោកម្ចាស់បានចាត់ឲ្យខ្ញុំជាមួយនឹងសុជាតិដឹកនាំទាហានមកទទួលលោកជំទាវព្រមទាំងគ្រប់គ្នាឲ្យត្រឡប់ទៅវត្តភ្នោដងវិញហើយចុះលោកម្ចាស់សុខសប្បាយជាទេលោកសនបាទលោកម្ចាស់ក៏សុខសប្បាយធម្មតាទេសូមទោសលោកជំទាវណែសុជាតិមិនក៏មិនឆាប់ទៅជួយអញ្ជូនអីវ៉ាន់ដាក់នៅលើរទេះទៅចេះនៅឈរថ្មើរសម្លឹងមុខគ្នាដូចជារូបចម្លាក់តកើតបាទខ្ញុំដឹងហើយទៀតព្រោះតោះពួកយើងឆាប់ជញ្ជូនអីវ៉ាន់ដាក់លើរទេះគ្នាទៅអាណាលោកពេជ្របាទទៀតពេជ្រឯងឆាប់ទៅជួយមើលលោកមានកសោផងហើយប្រាប់គ្នាយើងទាំង4នាក់ឲ្យចាំផ្លូវក្រៃលើមានបញ្ហាអីបើរៀបចំហើយមើលយករទេះទុកដាក់បានស្រួលទៅឯងពួកយើងនៅក្រៅពីព្រលឹមចេញដំណើររួចហើយជាងចូលវត្តចេតិយមកផ្ទះថ្វាយបង្គំព្រះគីហើយទៅក្រាបថ្វាយបង្គំលាព្រះគ្រូចាស់អធិការផងបាទទៀតបងស្រីចេញពិសាបាយសិនទេចាពីព្រោះបងស្រីខាងពិសាបាយទិញមួយថ្ងៃទៅហើយអញ្ចឹងក៏បានលោកឯងធ្វើការយ៉ាងម៉េចហ្នឹងបានជាបាត់ដោយឲ្យឆ្លោះធ្វើបែបនេះអញ្ចឹងហ៎ឲ្យខ្ញុំសុំទោសលោកមេតបមកពីពួកវារៀបចំគម្រោងការរហ័សពេកទើបខ្ញុំបាទរកពេលមកជម្រាបលោកមេតបមិនទាន់ដូច្នេះសូមលោកមេតបអភ័យទោសឲ្យខ្ញុំផងចុះលើកក្រោយខ្ញុំបាទសូមសន្យាថានឹងមិនឲ្យមានការឆ្លោះឆ្លូចដូចលើកនេះទៀតទេទៀនសំទោសលោកឯងស្មានថាពាក្យសំទោសរបស់លោកពីបែបម៉ាត់ហ្នឹងអាចធ្វើឲ្យកពូលមេតបរបស់យើងម្នាក់នោះរស់ឡើងវិញបានអីពេលនេះមិនត្រឹមតែបាត់បង់មេតបប៉ុណ្ណោះទេថែមទាំងចាញ់ដៃពួកអាខ្មែរមកក្តាប់ទូចយ៉ាងអាម៉ាស់មុខទៀតផងប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏ខ្ញុំមិនបណ្ដោយឲ្យពួកអាខ្មែរអស់នោះបានសេចក្តីសុខជាដាច់ខាតខ្ញុំត្រូវតែសម្លាប់ពួកវាឲ្យផុតពូជជាពិសេសខ្ញុំត្រូវតែកាត់ក្បាលអាចបាយគុយយកមកធ្វើជាធ្នូដើម្បីសងសឹកឲ្យលើកមេតបអង្គ4របស់ខ្ញុំឲ្យខាងតែបានឈាមត្រូវតែសោកតែឈាមវិញណាទាហានបាទចាប់តាំងពីថ្ងៃនេះតទៅពួកឯងត្រូវតែនាំគ្នាដើរតាមភូមិខ្មែររឹបអូសយកគោក្របីសេះដំរីមាន់ទាហើយនឹងត្រូវអកទាំងអស់យកមកតម្កល់ទុកក្នុងឃ្លាំងសម្រាប់ផ្ដោតឲ្យទាហានរបស់យើងហើយបើអាខ្មែរណាម្នាក់ហ៊ានប្រឆាំងមិនឲ្យពួកឯងយកត្រូវសម្លាប់នេះចោលឲ្យអស់សូម្បីតែកូនងាយតូចមួយនៅក្នុងអង្រឹងក៏មិនលើកលែងឲ្យចែកខាតលឺទេអូបាទចំណែកឯលោកមកជួយកងវិញខ្ញុំនឹងអធិស្ឋានឲ្យលោកបាត់ដំចុះលើកក្រោយបើមានរឿងចឹងកើតឡើងដូចលើកនេះទៀតក្បាលលោកឯងនឹងច្បាស់ជាធ្លាក់ពីស្មាជាមិនខានបាទបានហើយទៀនខ្ញុំបាទសូមសន្យាថានឹងមិនឲ្យមានជាលើកទី2ទៀតទេទៀនប្រគ្រប់គ្រាន់ហើយជើងត្រឡប់ទៅវិញចុះ
បាទទៀនសូមអរគុណលោកមេតបដែលបានអនុគ្រោះឲ្យខ្ញុំបាទសូមជម្រាបលាញោមទាំងអស់គ្នាសុខសប្បាយជាទេអូពួកខ្ញុំកណាទាំងអស់គ្នាសុខសប្បាយជាធម្មតាទេព្រះតេជគុណខ្ញុំកណាសូមថ្វាយបង្គំព្រះតេជគុណអូបើសុខសប្បាយនោះប្រសើរហើយមើលថែសុខភាពខ្លួនឯងផងកុំបារម្ភខ្លាំងពេកណាកណាខ្ញុំកណាសូមថ្វាយបង្គំលាព្រះតេជគុណអូសូមឲ្យបានជោគជ័យគ្រប់សមរភូមិជាតិសូមអរគុណព្រះតេជគុណព្រះតេជគុណកណាសូមថ្វាយបង្គំលាខ្ញុំកណាក៏សូមថ្វាយបង្គំលាសិនដែរចម្រើនពរសូមឲ្យបានសុខសប្បាយតាមផ្លូវណាកណាសូមក្រាបថ្វាយបង្គំលាសិនហើយកណាក៏សូមថ្វាយបង្គំលាដែរចម្រើនពរញាតិញោមទាំងអស់គ្នាអាត្មាបានឲ្យកូនសេកទៅប្រាប់ញោមវត្តនិងលោកតាអាចារ្យខោរៀបចំស្បៀងអាហារចំនួន3រទេសសម្រាប់កងទ័ពជាតិបន្តិចទៀតពួកគេបរទេសមកដល់ហើយអាត្មាសូមផ្ដាំសួរសុខទុក្ខលោកសេនាបតីស្ទឹងគុយនិងសហការីរបស់លោកផងហើយអាត្មាភាពក៏សូមចូលរួមត្រេកអរចំពោះជោគជ័យដ៏ត្រចះត្រចង់របស់កងទ័ពជាតិយើងនាពេលនេះផងដែរបានហើយអញ្ជើញទៅចុះខ្ញុំកណាសូមសម្ដែងនូវគិរវកិច្ចហើយក៏សូមថ្លែងអំណរព្រះគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះព្រះតីសន្តោសនិងមនសិការជាតិរបស់ព្រះគ្រូចៅអធិការជំនួសស្វាមីខ្ញុំកណាព្រមទាំងសហការីគ្រប់រូបក៏ដូចជាជំនួសកងទ័ពជាតិផងដែរចាលោកអ្នកនាងស្ដាប់ជាទីមេត្រីនេតិលខោនិយាយស្ដីអំពីប្រវត្តិសាស្ត្រដែនដីកម្ពុជាក្រោមនិងការតស៊ូរបស់លោកអុកញ៉ាសេនាបតីស៊ុនគុយភាគទី5ដែលលោកអ្នកនាងទើបតែបានតាមដានស្ដាប់នៅពេលនេះចាត់តែប៉ុណ្ណេះចានៅសប្ដាហ៍ក្រោយសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់ភាគទី6ជាបន្តទៀតសូមអរគុណលោកអ្នកនាងជាទីមេត្រីការផ្សាយរបស់វិទ្យុយើងនាពេលនេះចាប់តែប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅពេលនិងម៉ោងដដែលសូមជូនពរដល់អស់លោកស្រីឲ្យបានប្រកបដោយសេចក្តីសុខចម្រើនគ្រប់ប្រការសូមជម្រាបលា